ជំរាបសួរប្រិយជំនិតនៅក្នុង Facebook ទាំងអស់ជាទីគោរពស្វាគមន៍ការវិលមកជួបគ្នាសាច់ថ្មីនៅក្នុងកម្មវិធីផ្សាយផ្ទាល់របស់ខ្ញុំនាម៉ោង9យប់ម៉ោងនៅក្នុងប្រទេសកម្ពុជាជាបឋមខ្ញុំសូមណែនាំរបៀបប្រយ័ត្នជែកនៅថ្ងៃនេះដូចតទៅទី1គឺការបង្ហាញប្រធានបទទី2បកស្រាយប្រធានបទទី3សំដួចម្លើយនិងបញ្ហាផ្សេងផ្សេងប៉ុន្តែខ្ញុំសូមជួបប្រិយជំនិតដែលកំពុងតាមដានទស្សនាស្វាគមន៍ប្រិយជំនិតដោកយុទ្ធរាជផាត់ទូលីបុនរតសែមឆាយឆាយនីហានច័ន្ទបាទសាមេតឆាន់សាន់សាមេតសូនមិថុនាបរោះខ្មែរកាណាដាសុខាសៅធីរិតទេពនិងមូលីស្រីណាសួនដឹកបាទនិងប្រិយជំនិតជាច្រើនរូបដទៃទៀតដែលកំពុងតែតាមដានទស្សនាការផ្សាយផ្ទាល់របស់ខ្ញុំនៅថ្ងៃនេះគឺជាការផ្សាយផ្ទាល់ខុសម៉ោងដោយឥតព្រៀងទុកប្រិយមិត្តខ្ញុំសូមបង្ហាញនៅប្រធានបទដូចតទៅប្រធានបទទី1មានចំណងជើងថាចាប់ខ្លួន7អ្នកនៅក្នុងនោះមានកុមរិយានិងភរិយាពីបាត់លោកអៅរូបកែមលៃឯប្រជាជនកម្ពុជាជាច្រើនម៉ឺនអ្នកកំពុងតែទទួលរងការយាយីគំរាមកំហែងអំពីឆ្លោករបបហ៊ុនសែនសកម្មភាពនេះគឺរឹតតែបង្ហាញឲ្យឃើញច្បាស់ថាអ្វីប្រជាជនខ្ញុំនឹងបកស្រាយនៅបន្តិចទៀតនេះនៅក្នុងប្រតិបត្តិនេះខ្ញុំឲ្យប្រិយមិត្តស្គាល់អំពីសម្ដីហ៊ុនសែនសកម្មភាពហ៊ុនសែននិងការពិតដែលហ៊ុនសែនធ្វើមានន័យថាសម្ដីឋានសួគ៌សេរីភាពនិងឋានសួគ៌សេរីភាពពិតប្រាកដប្រធានបទទី2ខ្ញុំដាក់ចំណងជើងថាហេតុអ្វីបានជាគេប្តឹងយើងគេចាប់យើងតែមិនចាប់ទាំងអស់ប្រិយជំនិតពូវ៉ាក់ពូស្វាត់និងស៊ូគីមុននឹងឈានចូលទៅដល់ការបកស្រាយប្រធានបទនេះសាជាថ្មីម្ដងទៀតប្រិយជំនិត Share វីដេអូនេះទៅកាន់ប្រិយជំនិតនៅទីទៀតទូរទស្សន៍សូនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាsanctuary ការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនប្រាជ្ញាស្ដាប់ខមវិសនាកើតគូក្បាលឌីសស្ដាប់ហ៊ុនសែនកើតរុកចិត្តទូរទស្សន៍សូនតារាស្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់មុននឹងឈានចូលទៅដល់ការបកស្រាយប្រធានបទណាមានគ្រឿងខ្លែងមួយសំខាន់គឺជាសេចក្តីជូនដំណឹងនៅសប្តាហ៍ក្រោយនេះថ្ងៃទី17ខែលោកប្រធានសមរង្ស៊ីនឹងទៅសហរដ្ឋអាមេរិកហើយនឹងជួបជាមួយតំណាងរាស្ត្រសហរដ្ឋអាមេរិកមួយចំនួនដែលស្ម័គ្រចិត្តចូលស្រុកជាមួយនឹងសមរង្ស៊ីរហូតមកដល់ពេលនេះអធិពលចូលស្រុករបស់សំរងស៊ី
ដែលអមដោយពិភពលោកមហាអំណាចនិងសហគមន៍អន្តរជាតិបានคลายទៅជាភ្ជុះធ្វើឲ្យហ៊ុនសែនកើតជំងឺដេកប៉ែតធ្វើឲ្យសខេងដែលធ្លាប់តែជាដុំថ្មคลายទៅជាផេះផុយស្រួយតាមរយៈការបដិងសំរងស៊ីហើយនៅក្នុងខែកក្កដានេះបើយោងតាមទំព័រ Facebook របស់លោកប្រធានសំរងស៊ីបន្ទាប់អំពីការប្រារព្ធខួប3ឆ្នាំនៃសោកនាដកម្មលោកបណ្ឌិតកែមលីដែលខ្ញុំបាននិងយើងបានដឹងបានពិភាក្សាយ៉ាងល្អិតអំពីឃាតកហើយថ្ងៃនេះយើងនឹងនិយាយបន្តទៀតនឹងមានការគម្រប់ខួប2ទៀតទី1គឺនៅថ្ងៃទី19នៅខែកក្កដានេះខួប1ឆ្នាំខួប6លើកនៃការវិលត្រឡប់ចូលស្រុករបស់លោកប្រធានសំរងស៊ីកាលពីឆ្នាំ2013នៃការបោះឆ្នោតអញ្ចឹងនៅសប្តាហ៍ក្រោយថ្ងៃទី19នេះគឺប្រជាជនកម្ពុជាទូទាំងប្រទេសនឹងធ្វើខួបនេះម្ដងទៀតនៅថ្ងៃទី29ខែកក្កដាឆ្នាំ2019នេះផងដែរប្រជាជនកម្ពុជានឹងធ្វើខួបម្ដងទៀតគឺខួបប្រឆាំងទៅនឹងការបោះឆ្នោតខ្លាំងខ្លាយដើម្បីឲ្យសហគមន៍អន្តរជាតិទាត់ចោលការបោះឆ្នោតខ្លាំងខ្លាយមិនទទួលស្គាល់រដ្ឋាភិបាលខុសច្បាប់ដែលកើតចេញអំពីការប្លន់អំណាចតាមរូបភាពចុងកភ្លើងនិងប្រព័ន្ធតុលាការអញ្ចឹងខ្ញុំសូមជូនដំណឹងនេះទៅប្រិយមិត្តនិងក៏ជូនដំណឹងនេះទៅអាជ្ញាធរគណៈបកប្រជាជនផងថាព្រឹត្តិការណ៍នេះខួបមាន2ទៀតនៅក្នុងខែកក្កដានេះបើចាប់មែនទេកុំទាន់ចាប់អស់ពេកទុកខ្លះផងណាថ្ងៃខួបកែមលីនេះចាប់ប្រហែលប៉ុណ្ណឹងហើយចាំថ្ងៃខួបទី19ថ្ងៃ19នេះយើងចាប់ទៀតដល់តែពេលខួបទី29នៃការប្រឆាំងទៅនឹងលទ្ធផលបោះឆ្នោតខ្លាំងខ្លាយចាំចាប់ទៀតយើងខ្ញុំជួយបង្រៀនណាអញ្ញាធរគណៈបកប្រជាជនណាឲ្យចេះក្បួនចាប់កុំចាប់ម្ដងទាំងអស់ណាចាប់ម្ដងទាំងអស់អត់ល្អមើលទេអញ្ចឹងប្រិយមិត្តនេះគឺជាគ្រឿងខ្លែងទី1ឥឡូវបាទចូលប្រធានបទទី1ឲ្យទាន់សភាពការតែម្ដងខ្ញុំដាក់ចំណងជើងថា7អ្នកចាប់ខ្លួននៅក្នុងនោះមានប្តីប្រពន្ធមួយគូគឺកងរាយានិងភរិយាត្រូវបានគេបញ្ជូនទៅតុលាការនៅថ្ងៃនេះពីបទលុកអាវរុកកែមលីហើយខ្ញុំក៏បានអាននៅព័ត៌មានជាច្រើនទៀតនិងទស្សនៈរបស់ប្រិយមិត្តជាច្រើនបានដាក់សំណួរមួយដែលឈានទៅរកការសន្និដ្ឋានអំពីវិបត្តិនៃដំបៅផុយដំបៅស្អុយរលួយរបស់គណៈបកប្រជាជនដែលបញ្ជាក់ឲ្យឃើញថាវានឹងចិត្តដាច់ចេញរលះរលួយហើយ
បងប្អូនបានចោទជាសំណួរថាងាយងាយមានច្បាប់អីណាដែលហាមមិនឲ្យគេធ្វើបន់មានច្បាប់អីណាដែលហាមមិនឲ្យគេរំលឹកខូបយកចោយចនអូននិងសឹមឆំមានច្បាប់អីណាដែលហាមមិនឲ្យគេលុកអាវហើយមានច្បាប់អីណាដែលហាមមិនឲ្យលុកអាវរុកកែមលៃសំណួរច្រើនណាចម្លើយខ្ញុំឆ្លើយតែបំបត្តិណាផៅភឹមនិងផាន់មនីគ្មានច្បាប់ទេបើកម្ពុជាមានច្បាប់ណាយើងមិនត្រូវការតស៊ូឡើយចាំកន្លែងនេះអញ្ចឹងយើងត្រូវធ្វើដូចម្ដេចត្រូវតែតស៊ូប្រយុទ្ធក្រោកឈរកំទេចរបបផ្ដាច់ការដូចដែលហ៊ុនសែនក្រោកឈរកំទេចរបបប្រល័យពូជសាសន៍ប៉ុលពតនៅក្នុងរបបប៉ុលពតហ៊ុនសែនមិនអាចទៅនិយាយច្បាប់ជាមួយនឹងកាំងកាច់អ៊ីវហៅដូចជាមួយនឹងតាមុខជាមួយនឹងប៉ុលពតអៀងសារីខៀវសំផតបានទេគឺត្រូវតែកំទេចពួកប៉ុលពតទើបអាចនិយាយអំពីច្បាប់បានដូចគ្នាតោះតែយើងណាកំទេចកំទេចខ្ញុំប្រើតាមហ៊ុនសែនហ៊ុនសែនប្រើបានខ្ញុំកូនសិស្សកូនសិស្សសម្ដេចទេដូច្នេះយើងត្រូវរួមគ្នាកំទេចរបបប្រជាការយើងអត់កំទេចរបបលទ្ធិប្រជាធិបតេយ្យទេស្ដារលទ្ធិប្រជាធិបតេយ្យទើបអាចនិយាយពីច្បាប់បានអ្នកដែលនិយាយពីច្បាប់នៅក្នុងរបបផ្ដាច់ការបច្ចុប្បន្ននិយាយអីនិយាយទៅប៉ុន្តែបើមកសួរសន្តរាយកតពួកទៀងកដាក់អ្នកសួរហ្នឹងសង្គ្រោះជាតិក៏ដាក់ដែរព្រោះដើម្បីឲ្យភ្លឺតពួកសន្តរាណាដូចគេហៅថាមន្តគមរបស់អីសីមន្តគមរបស់អីសីបាននិយាយនៅក្នុងរឿងអ៊ូខុងដូចអាកងពាក់ក្បាលអ៊ូខុងចឹងសោតបល័យដាក់មកឲ្យវិលមុខហ្មងអត់មាននិយាយអំពីច្បាប់អីទេអត់មានសំណួរអីទេអត់សង្ស័យអីទេដល់មានអីទេអានឹងនោះខ្ញុំបានលើកច្រើនដងហើយដងតារាណែផឹកទឹកអំពៅជាប់គុកនិងក្បត់ជាតិខ្ញុំនិយាយប៉ុណ្្នឹងហើយបងប្អូនយល់ទៀតណានិយាយច្រើនដងហើយថាអាផឹកទឹកអំពៅណាក៏អាចក្បត់ជាតិបានដែរក៏អាចជាប់គុកបានដែរបើគេចង់ចោតបើខ្ញុំនិយាយដល់ថ្នាក់ផឹកទឹកអំពៅក្បត់ជាតិជាប់គុកហើយអញ្ចឹងអវ័យអវ័យក៏អាចជាប់គុកដែរឲ្យតែហ៊ុនសែនថាជាប់គុកអញ្ចឹងវាអត់មានច្បាប់អីទេអវ័យដែលយើងត្រូវធ្វើគឺត្រូវកំទេចនៅអវត្តពធរនឹងចោលកំទេចរបបនឹងចោលបើអាចនិយាយបែបបានយ៉ាងដូច្នោះមានន័យថាឈឺនោមក៏អាចក្បត់ជាតិបងប្អូនណាពាក់អាវក្បត់ជាតិឥឡូវចូលបើកណ្ណាខ្ញុំនិយាយមួយម៉ាត់ហ្នឹងណាទៅហើយលក់ទឹកអំពៅក៏ក្បត់ជាតិ
រុកអាវរុកកែមលីក៏ក្បត់ជាតិអានសភៅរុកកែមលីក៏ក្បត់ជាតិណាពីរអ្នកប្តីប្រពន្ធនឹងផ្សាយពាណិជ្ជកម្មក៏ក្បត់ជាតិថាទៅទាំងអស់ដូច្នេះសញ្ញាទី1នេះខ្ញុំឆ្លើយតបទៅនឹងប្រិយមិត្តអ្នកគាំទ្រទូរទស្សន៍សនារាតាមរយៈតពួកគឺដាក់ខ្លុកអត់មាននិយាយអំពីច្បាប់អីនៅក្នុងរបបផ្ដាច់ការទេត្រូវកំទេចរបបផ្ដាច់ការបានអាចនិយាយគ្នាបានយើងមើលដំណើរសំរងស៊ីគាត់មានតែនិយាយបោកបាច់ឯណាជាមួយហ៊ុនសែនគាត់មានតែបោកបាច់អីគាត់គិតតែពីប្រយុទ្ធដឹកនាំចលនាជាមួយពិភពលោករួមជាមួយសហគមន៍អន្តរជាតិប្រយុទ្ធហើយតែនិយាយរឿងអីអានឹងទៅវែកញែកទៅពិភាក្សារឿងអីអត់មានទេចុះឥឡូវយើងអត់ឆ្ងល់យើងដឹងគ្រប់គ្នាហើយតើវាឡើងឆ្ងល់អារឿងហ្នឹងនោះយើងគាត់ឥឡូវនេះប្រកាសនឹងមានខួប2ទៀតថ្ងៃទី19និងថ្ងៃទី29ហើយគ្រាន់តែថាចែខ្ញុំជឿថាបងប្អូនណា CPP ឬក៏អាជ្ញាធរជំនាញគេកំពុងស្ដាប់សូនតារាហើយរៀបចំចាប់ចុចឈ្មោះហើយទៅណាត្រូវចាប់ពីណាខ្លះចាប់ហើយអានឹងគេថាឲ្យលោកគ្រូនិយាយចឹងមិនធ្វើបាបគ្នាយើងអាពួកនោះមិនដែលស្ដាប់ខ្ញុំអីមានគ្នាយើងខ្លះនេះក្រុមមកត្រឹមត្រូវមានអ្នកខ្លះដើរតួណាដើរតួធ្វើគណៈបកសង្គ្រោះជាតិធ្វើជាឈើចាប់ធ្វើជាស្រក់ទឹកភ្នែកថាខ្ញុំសោកស្ដាយណាស់ខ្ញុំខំគាំទ្រលោកគ្រូយូរហើយមិនគួរណាលោកគ្រូនិយាយចឹងសោះមានធ្លាប់ចឹងណាខ្ញុំបញ្ញារុកសោកទៅវិញទេខ្ញុំថាអ្នកឯង CPP ទេកុំមកធ្វើជាសម្ដែងណាខាងណាសបូនណាជាពិសេសជួងឲ្យ CPP ដែលនិយាយថាពីមុនខ្ញុំចេះឥឡូវខ្ញុំចោះពីមុនខ្ញុំគ្រប់គ្រងសង្គ្រោះជាតិប៉ុន្តែដោយសារឃើញកុហករត់ចោលស្រុកខ្ញុំលែងគ្រប់គ្រងវិញអាតាប CPP ទេខ្លះថាអ្នកខ្ញុំសោកស្ដាយណាស់ឈិតវ៉ានីបងភក្តីពីមុនខ្ញុំគ្រប់គ្រងលោកគ្រូណាស់ណាលោកគ្រូខឹងខ្ញុំខឹងទៅតែឥឡូវដោយសារឃើញលោកគ្រូនិយាយឲ្យគ្នាយើងជាប់គុកអញ្ចឹងណាខ្ញុំឈប់គ្រប់គ្រងលោកគ្រូហើយអាតាប់អ្ហ៎មិនបានថាចិត្តគណៈបកប្រជាជនវាអត់អាស្រ័យលើមាត់ខ្ញុំទេអញ្ចឹងណាប្រិយមិត្តបើយើងខាត់ស្មានតែគេធ្វើតាមយើងហ៎ហើយចុះបើយើងថាអញ្ចឹងស្មានយើងប្រយុទ្ធយត់ប្រយុទ្ធទេយើងនិយាយពីការពិតមានន័យថាដូចជាការចាប់ខ្លួនមនុស្សនេះ7នាក់នៅថ្ងៃនេះណាមានទាំងភរិយានិងស្វាមីផងដែលលោកអើកែមលៃនោះខ្ញុំមានទៅបានឌឺអីណាខ្ញុំមានបានឌឺអីណាខ្ញុំមានបានបញ្ញុះអីណាហើយខ្ញុំមិនក៏គេចាប់ចុះមិនសបីសូនរាយណាហើយចុះអាម៉េចបានជាសូនរាយបញ្ញុះដោយសារខ្ញុំដឹងចរិតខ្ញុំថាអើបើថាចង់ចាប់ហើយរៀបចំឲ្យទៅបើថាមិនចាប់សូនរាយចាប់អត់បានទេណាសូនរាយនៅនេះស្រាតខោពីចម្ងាយទាញតពួកស្រាតខោព្រុតព្រុតណាហើយបើថាចង់នេះរៀបចំមកឲ្យទៅអានឹងខ្ញុំឲ្យយោបល់ទៅអាជ្ញាធរជាវិធីប្រជិតណាជាការបើកផ្នែកឲ្យប្រជាជនយើងឃើញអញ្ចឹងណាប្រិយមិត្តបើយើងមិនអាចខ្វាត់បានណាគឺរុញទៅបណ្ដោយអានឹងគេហៅថាវិធីមហាធម្មគុណភីនិង Nelson Mandela សួរថាមហាធម្មគុណភីបងប្អូនដែលធ្លាប់លឺ Gandhi មេដឹកនាំឥណ្ឌាដែលរំដោះប្រទេសពីអង់គ្លេសដែលល្បីនៅលើពិភពលោក
ដែលប្រទេសបច្ចឹមប្រទេសអឺរ៉ុបគេយកទ្រឹស្ដីគាត់មកប្រើបច្ចុប្បន្នដោយសារតែទ្រឹស្ដីអហិង្សាត្រង់ណាទេត្រង់គាត់មិនអាចបញ្ឈប់ការវាយដំបានគាត់ឲ្យវាយបដ ாய் មហាធម៌គុន្ធីគឺបើមិនអាចបញ្ឈប់ការវាយដំបានអើវាយទៅចូលរួមឲ្យវាយបដ ாய் ចែកគ្នាវាយនឹងហ្មងទៅណាប្រិយមិត្តបើយើងមិនអាចបញ្ឈប់ការចាប់ដាក់គុកបានយើងថាឲ្យចាប់ទៅហើយបើនេះឲ្យចាប់ទៅកុំចាប់ទឹកពេកហើយបើថាជ្រុលណាស់បាញ់ចោលប្រមាណខ្ញុំនិយាយច្រើនដងហើយគូកំសាកម៉េះបាញ់ចោលទៅប្រមាណដូច5000អ្នកហ្នឹងណាលើថា5007អ្នករចនាសម្ព័ន្ធគណៈបក្សសង្គ្រោះជាតិហ្នឹងអាទាំងអស់ហ្នឹងវាអីណាបើថាអញ្ចឹងទេបាញ់តែមេឃុំបានហើយមេឃុំគណៈបក្សសង្គ្រោះជាតិហ្នឹង480អ្នកជាងនិយាយថា500ចុះទាំងរងទាំងអីហ្នឹងយក500អ្នកទៅបាញ់ចោលថតដាក់ទូរទស្សន៍ផ្សាយផ្ទាល់ទៅយកផេកហ៊ុនសែនសខេងហ្នឹង Fresh News ហ្នឹងផ្សាយផ្ទាល់មកបាញ់ទុកដាក់ក្បាលធ្លាក់ពេជ្រនិលម្ដងមួយម្ដងមួយអាហ្នឹងល្អមកជោគជ័យមកបាញ់ទៅចាប់ទៅឥឡូវណែចាំមើលទៀតធ្វើឲ្យប្រជាមិត្តដាក់សំណួរទៀតថាអាហ្នឹងឆ្លើយសំណួរទី1ថាលោកគ្រូហើយចាំមិនបានជាសម្លាប់មនុស្ស28របួស26នៅកំពង់សោមឡើងផ្កាយ4ដល់តែលោកអាវជាប់គុកអានឹងត្រូវតពួកដែរថ្ងៃនេះសបោគណៈបកសរុបជាត្រូវតពួកតពួកសនតារារាល់ដងនឹងណាដាក់តាគណៈបកប្រជាជននឹងក្រុមមកត្រាំត្រូវដល់ថ្ងៃនេះដាក់គ្នាឯងបើដោយបន្តែគ្នាឯងដាក់ឲ្យអរគុណទៀតមមិត CPP នេះមិត្តជួងឬក៏ក្រុមមកត្រាំត្រូវដាក់ឲ្យរត់ចោលបាត់បងប្លុកបាក់ស្បាតបើបងប្អូននេះគណៈបកសង្គ្រោះជាតិឲ្យត្រូវតពួកសនតារាដាក់ពុកទៅអរគុណហើយលោកគ្រូព្រោះតពួកនឹងវាពន្លឺវាជាពន្លឺទេវាមិនមែនពកក្បាលទេមិនបើសម្រាប់ពួកប្រជការនឹងពកក្បាលហើយខ្ញុំថាដាក់ទៀតអ្នកឯងទៅសួររឿងនឹងធ្វើអីទៀតព្រោះអានឹងប្រទេសវាអត់មានច្បាប់ទេវាស្រេចតែគេថាបងប្អូនពាក្យខ្មែរយើងមួយគេថាលិមុខថាផ្កាបន្លាថាស្បៃនឹងរបបនឹងយើងមើលនៅក្នុងរបបហ៊ុនសែនឃើញហើយតរយណាទៀតអាចណាលិមុខថាជាផ្កាកុលាបដល់តែជាបន្លាណាថាជាស្បៃថាជាសរងយកមកដល់ដប់ប្លាក់ឈាមទ្រឹស្ដីខ្មែរចាស់ចាស់បុរាណដែលគេសុភាសិតខ្មែរដែលបង្កើតមួយមួយណាគឺវាមានសម័យកាលរបស់វាសម័យកាលនេះគឺសម័យកាលលេមុខថាផ្កាបន្លាថាស្បៃវាវាថាមិនក៏បានដែរបើសម្រាប់មនុស្សនេះកុំថាឡើយ28នាក់ទោះសម្រាប់មនុស្សមកក្រុងកំពង់សោមនឹងកាត់ខេត្តកំពង់សោមនឹងឲ្យទៅចិនប្រកាសឯករាជ្យទៀតក៏គេថាអភិវឌ្ឍជាតិហើយគេដំឡើងបុណ្យស័កគេឲ្យមានប្រធាននេះទៅប្តីនៅកំពង់សោមទៀតអាហ្នឹងក៏មិនដឹងទៅអីបើក៏ភ្លើងនៅលើដៃចៅទ្រព្យសម្បត្តិដែលមាននៅក្នុងដៃគេឲ្យអីអាហ្នឹងយើងអត់ទេយើងអត់អំណាចទេអាហ្នឹងនោះអត់មានទទួលខុសត្រូវអីទេយើងមិនអត់មានអីឥឡូវនេះក៏ភ្លើងនៅដៃចៅគណៈបក្សសង្គ្រោះជាតិវាមានតែទ្រព្យគេប្លន់ហើយឥឡូវនៅសល់ជីវិតទេនេះគេប្លន់ហើយគេអាកកម្ដងមួយដល់ទៅពេលយើងស្រែកទៅគេប្តឹងគេថាអូអានោះស្រែកចាស់អយុត្តិធម៌មកដល់តាប់នេះតើវាបង្ហាញយ៉ាងដូចម្ដេចណាតាម
រយៈការចាប់ខ្លួន7នាក់ចាប់ខ្លួនភរិយាប្តីប្រពន្ធទៅតុលាការគ្រាន់តែណាពាក់អាវកែមលៃនិងប្ររូបពិធីកែមលៃនិងមនុស្សរាប់ម៉ឺននាក់កំពុងតែហ៊ុនសែនបញ្ជូនឆ្លប់ទៅគម្រាមតើវាចេញផលអ្វីប្រជាមិត្តត្រូវវាតម្លៃទៅលើផលចេញផល2យ៉ាងផលទី1គឺជាសកម្មភាពភ័ស្តុតាងដែលបង្ហាញយ៉ាងច្បាស់ក្រឡេកថារបបហ៊ុនសែននេះគឺជារបបដែលរំលោភសិទ្ធិមនុស្សអសន្តិសុខដោយដែលអង្គការសហប្រជាជាតិបានអះអាងយ៉ាងដូច្នោះមែននិងបើកផ្នែកប្រជាជនឲ្យឃើញអយុត្តិធម៌សង្គមពីមួយថ្ងៃទៅមួយថ្ងៃដែលនាំឲ្យកំណើនក្នុងចិត្តមិនទាន់ចេញរូបភាពឯនៃការស្អប់ហ៊ុនសែននេះណាកាន់តែច្រើនទៅច្រើនទៅច្រើនទៅបើមួយថ្ងៃមនុស្សគ្រប់អាយុ10ឆ្នាំ100,000អ្នកគ្រប់អាយុ18អ្នកពីមុនខ្ញុំថា80,000អ្នកស្អប់របបហ៊ុនសែនប៉ុន្តែឥឡូវនេះខ្ញុំថា90,000អ្នកស្អប់ហ៊ុនសែន100,000អ្នកគ្រប់ត្រូលហេតុអីបានជានៅមានអ្នកគ្រប់ត្រូលពីព្រោះធម្មតាដោយដូចខ្ញុំលើកច្រំដែរបើកើតគណៈបកស្រាតក៏មានអ្នកគ្រប់ត្រូលដែរប៉ុលពតសម្រាប់មនុស្សក៏នៅតែមានអ្នកគ្រប់ត្រូលនៅគ្រប់ត្រួតប៉ុលពតបង្ហូរឈាមការពារប្រយុទ្ធដើម្បីប៉ុលពតអញ្ចឹងរឿងអីដែលអត់ខ្វះអ្នកគ្រប់ត្រួតហ៊ុនសែនអាកន្លែងនេះណាល្អប្រជាមិត្តយើងក៏មើលទៅលើតែផ្លូវអវិជ្ជមានមនេះគុណរីយើងមើលទៅលើចំណុចល្អវិញចំណុចល្អទង្វើរបស់ហ៊ុនសែនគឺជាការបើកភ្នែកប្រជាជនឲ្យឃើញកាន់តែច្បាស់នៅសង្គមអយុត្តិធម៌បើកាលណាសង្គមមនុស្សឃើញអំពើអយុត្តិធម៌ហើយគេនឹងក្រោកឈរប្រយុទ្ធប្រឆាំងក្រោកឈរវាមានដំណាក់កាលវាទី1ការយល់ដឹងនៅក្នុងចិត្តការយល់ដឹងនឹងស្អប់ខ្ពើមសង្គមវាបណ្ដាលឲ្យទៅជាការស្អប់ខ្ពើមការស្អប់ខ្ពើមចុងក្រោយនេះវាបណ្ដាលឲ្យទៅជាសកម្មភាពឥឡូវយើងសួរមើលណាបើសិនជារបបហ៊ុនសែនណាអត់បង្ហាញអារូបភាពណាផឹកទឹកអំពើជាប់គុកពាក់អាវជាប់គុកណាធ្វើបុណ្យជាប់គុកហើយសម្លាប់មនុស្សជាប់គុកតើមនុស្សធ្វើម៉េចនឹងស្អប់របបហ៊ុនសែនហើយតើយើងត្រូវធ្វើម៉េចដែលនិយាយថាបកប្រឆាំងនិយាយត្រូវយូរហើយរហូតដល់មានបងប្អូនយើងខ្លះដែលគ្រប់គ្រងគណៈបកប្រជាជនណាទៀះទ្រូងហ្មងទៀះទ្រូងក្រោយពីមើលទូរទស្សន៍សោនតារាតំបងជេសោនតារាមានណាមើលទូរទស្សន៍សោនតារាជេសោនតារាជេគណៈបកសង្គ្រោះជាតិជេកម្មសិក្ខាជេសំរៀងស៊ីថាជេបាច់ពពុះមាត់ជូតមាត់មកស្រាប់តែគាត់ឃើញស្ដែងសម្លាប់មនុស្ស28នាក់ក្រុមហ៊ុនមិនដឹងជាឈ្មោះអីអត់ប្រាប់ឈ្មោះក្រុមហ៊ុនហ៊ុនសែនចេញលើជំនួសយកលុយទៅទិញជីវិតមនុស្សហើយអ្នកដឹកនាំនៅក្នុងខេត្តនោះឡើងផ្កាយ4បងប្អូនអានោះវានៅលើកគោពេកដល់តែពេលពាក់អាវកែមលៃ
លោកអាវកែមលីគេគ្នាខំផ្សាយប្រតិកម្មកណាត់នេះមិនកណាត់ល្អគាត់តុង 100% តម្លៃវាទៅជាប់គុកអញ្ចឹងណាវាទូបីជាមនុស្សនោះឈួតពាក់កដាលជាពាក់កដាលក៏មើលឃើញសង្គមនេះគួរឲ្យស្អប់ខ្ពើមហើយត្រូវតែកំទេចអានេះប្រើតាមពាក្យហ៊ុនសែនខ្ញុំកូនសិស្សខ្ញុំមានពេលខ្លះខ្ញុំកូនសិស្សសម្ដេចណាអរគុណលោកគ្រូសាស្ត្រាចារ្យសម្ដេចអគ្គមហាសេនាបតីនាយជួរហ៊ុនសែនដែលបានបង្រៀនពាក្យមួយចំនួនដល់ខ្ញុំឥឡូវនេះខ្ញុំប្រើពាក្យកំទេចតាមសម្ដេចតាជួរហើយពួកពាក្យកំទេចនេះមាននៅក្នុងវចនានុក្រមសម្ដេចព្រះសង្ឃរាជជួនណាតមិនមែនជាកម្មសិទ្ធិរបស់សម្ដេចតាជួរទេប៉ុន្តែពាក្យកំទេចនេះវានិយាយមិនប្រុសទេប៉ុន្តែដោយសារតែនៃសម្ដេចតាជួរជានាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាប្រើយ៉ាងទំនោមនេះជាមនុស្សខ្ពង់ខ្ពស់ឧត្តមអាដាមថ្លៃថ្នូរប្រើទៅហើយចុះតម្រាំខ្ញុំមនុស្សកប៉ិកកប៉ុកអង្គកប៉ុងលក់លហុងដោបាយណាជាមនុស្សនេះកើបអាចសេះលៀងប្រគុណនិងអាចកែរត់ចៅស្រុករឿងអីដែលជន់ថោកទាបប្រើពាក្យថោកទាបមិនបានបើជន់ខ្ពង់ខ្ពស់នាយករដ្ឋមន្ត្រីប្រើពាក្យថោកទាបហ្នឹងមានពេលខ្លះយើងរៀនតាមគាត់ទៅដំបូងខ្ញុំមិនញើតដែរនិយាយអានោះខ្ញុំថាដូចជាអត់អត់សិលធម៌អត់គុណធម៌វាសាហាវហ្នឹងពាក្យហ្នឹងពាក្យថោកទាបប៉ុន្តែដល់ខ្ញុំឃើញថាទេពាក្យនេះជន់ខ្ពង់ខ្ពស់ប្រើពាក្យថោកទាបបានអញ្ចឹងខ្ញុំថោកទាបរឿងអីប្រើពាក្យថោកទាបមិនបានកំទេចទោះជាមនុស្សឈួតពាក់កណ្ដាលជាពាក់កណ្ដាលក៏មើលឃើញសង្គមមិនត្រូវតែកំទេចដែរមិនណាត្រូវតែសង្គ្រោះបងប្អូនដូចយើងសម្លាប់មេរោគចឹងនរាហៀងឥឡូវនេះមេរោគគឺហ៊ុនសែនដែលនាំឲ្យកម្ពុជាមានជំងឺហ៎អញ្ចឹងត្រូវទៅចាក់ថ្នាំទៅសម្លាប់មេរោគទៅសម្លាប់ដែលនាំឲ្យមានជំងឺកម្ពុជានោះអានឹងទី1ប្រជាមិត្តទង្វើអយុត្តិធម៌សង្គមនានាគឺជាការបើកវាំងននស្រាត់ហោខ្លួនឯងបង្ហាញឲ្យឃើញច្បាស់ដែលសូម្បីតែមនុស្សជាពាក់កណ្ដាលឈួតពាក់កណ្ដាលក៏គេស្អប់របបហ៊ុនសែនដែរសម្រាប់មនុស្ស28របួស26ចេញលុយសងជំនួសក្រុមហ៊ុនឃាតកឡើងផ្កាយអ្នកដឹកនាំឯចំណែកលោកអាវពាក់អាវកែមលីជាប់គុកទាំងប្តីទាំងប្រពន្ធល្អអញ្ចឹងបានប្រចាំមិត្តអានេះវិធីរបស់មហាអាត្មាគុន្ធាណាគឺទៅអញ្ចឹងតែម្ដងទៅបានតែខ្ញុំថាឥឡូវនេះណែជម្រាបសួរបងប្អូនអញ្ញាធរដែលកំពុងទៅតាមដានទស្សនាលោកគ្រូសូនតារាតែមានបងប្អូនយើងខ្លះណាគាត់គេបញ្ជូនមកទស្សនាដើម្បីស្ដាប់យកព័ត៌មានហ្នឹងក៏គាត់មានកន្លែងថាគាត់ថាត្រូវគាត់ថាទេលោកគ្រូនិយាយសច្ចធម៌មែនទេហេតុអីមិនថាអញ្ចឹងពីព្រោះមនុស្សសត្វតែមនុស្សតាមែនមនុស្សយន្តមែនជាសត្វមែនជាខួរក្បាលនេះណាឲ្យតែពាក្យថាមនុស្សមួយម៉ាត់ណាសត្វតែអាចស្ដាប់ទៅហើយមើលទៅឃើញចេះបែងចែកល្អអាក្រក់បងប្អូនទោះជាចៅសាហាវព្រៃផ្សៃយ៉ាងណាណាក៏មានមនោសញ្ចេតនាជាមនុស្សជាតិដែរប៉ុន្តែអំណាចរបស់គណៈបកប្រជាជនណាហ៊ុនសែនណាបាត់មនោសញ្ចេតនាជាមនុស្សជាតិទាំងស្រុងដែលនាំឲ្យខ្លួនឯងប្រព្រឹត្តអំពើផ្ដេសផ្ដាសទី2ទី1គឺបើកភ្នែកឲ្យឃើញច្បាស់នាំឲ្យមានការសោកស្ដាយទី2អានឹងច្បាស់ហេតុអីបានជាហ៊ុនសែនរសើបម្ល៉េះ
ទាញត្រឡប់ទៅទៅប្រតិបត្តិមុនណាឲ្យតែរឿងកែមលៃខ្លាចអាវកែមលៃខ្លាចរូបថតកែមលៃខ្លាចចម្រៀងកែមលៃខ្លាចគេធ្វើបន់កែមលៃហេតុអីបានហ៊ុនសែនខ្លាចម្លេះបើយោងតាមសំរងស៊ីហ៊ុនសែនសម្លាប់កែមលៃបើយោងតាមកឹមសុខរដ្ឋាភិបាលសម្លាប់កែមលៃណ៎នេះរដ្ឋាភិបាលនោះទំនងជាកឹមសុខអានេះខ្ញុំវាយតម្លៃខ្លួនឯងនេះទំនងជាកឹមសុខសម្ដៅទៅលើនាយករដ្ឋមន្ត្រីរៀបចំប្រព័ន្ធសម្លាប់កែមលៃឥឡូវយើងមើលបើយោងតាមសកម្មភាពអាញាធរបច្ចុប្បន្នដែលខ្លាចតាំងពីសម្លេងកែមលៃរូបថតកែមលៃឈ្មោះកែមលៃបនកែមលៃមិនមែនណាហ៊ុនសែនខ្លាចរូបខ្លាចអីទាំងអស់ខ្លាចសម្លេងខ្លាចបនកែមលៃទេវារឹកតែបង្ហាញឲ្យឃើញច្បាស់ថាមកពីហ៊ុនសែននឹងដូចពាកសំរងស៊ីថាដូចពាកសំរងស៊ីថាម៉េចដូចពាកសំរងស៊ីថាហ៊ុនសែនសម្លាប់កែមលៃបើហ៊ុនសែនមិនសម្លាប់កែមលៃរឿងអីរសើបដល់ថ្នាក់នេះណាប្រិយមិត្តអាកន្លែងហ្នឹងណាវាហាក់បីដូចជាឆ្ងល់ហើយវាហាក់បីដូចជាបើភាសាអង់គ្លេសគេហៅ sensitive sensitive ឬក៏គេ fragile fragile ផុយស្រួយវាស្ដើងវាងាយរលាកណាបើសិនជាហ៊ុនសែននិងក្រុមគ្រួសារគាត់ខុសពីពាក្យដែលសំរងស៊ីនិងកឹមសុខបានចោទប្រកាន់រឿងអីបានជាភ័យញ័រខ្លួនម៉េចហេតុអីបានជាខំប្រឹងការពារអានឹងម៉េចហេតុនេះបានជាចាប់អាទាំងអស់វារឹកតែច្បាស់បងប្អូនមានកន្លែងខ្លះណានៅរាហៀងនិងកុងសែទិញត្បូងមែនទេវារឹកតែច្បាស់សាមេតរឹកតែច្បាស់ថាខ្លួនឯងបានប្រព្រឹត្តដូចគេថាតើខ្លួនឯងរសើបនិង protective ការពារអានឹងចំណុចនេះណាអញ្ចឹងយើងអាចវាតម្លៃបន្តទៀតវាតម្លៃបន្តទៀតបើសិនជាកាមេរ៉ាសុវត្ថិភាពមែនបើសិននេះកាមេរ៉ាសុវត្ថិភាពសុវត្ថិភាពដាច់ខាតនៅលើដៃជួនសវណ្ណនឹងហ៊ុនសែនអេដាមីចៃអៀងក៏បានសរសេរដែរចង់ដឹងទៅសួរជួនសវណ្ណប៉ុន្តែណាអេចៃអៀងគាត់និយាយទៅប្រែកចឹងទេប៉ុន្តែខ្ញុំថានៅហ៊ុនសែនខ្ញុំចូលចិត្តថាចំចំពីពោះមិនចឹងជួនសវណ្ណហ៊ានមួយហ៊ុនសែនអានឹងមែនទេមានន័យថាខ្ញុំនឹងរៀងនេះហើយមិនមែនទៅឆ្លោះគ្នាទេអេដាមីចៃអៀងថ្ងៃមុនខ្ញុំទៅជើជាមួយកឹមសុខកឹមសុខថាបលិះដកត្រូវរបស់គាត់100បន្ទុះហើយណាបើតែខ្ញុំថាជួនសវណ្ណមិនថាកឹមសុខថាដូចតែគ្នានេះខ្ញុំថាដូចគ្នាគាត់ខ្ញុំនិយាយថាឲ្យចំបណ្ដោយទៅជួនសវណ្ណអ្នកដើរប្រមូលទាំងអស់ឥឡូវនេះអត្តបតអេដាមអេងជាអៀងក៏បានសរសេរដែរគាត់ថាចង់ដឹងទៅជួជួនសវណ្ណពីព្រោះជួនសវណ្ណអ្នកដកបើសនតារាខ្ញុំថានៅហ៊ុនសែនមិនចឹងជួនសវណ្ណដកឲ្យហ៊ុនសែនជួនសវណ្ណហ៊ានជាមួយហ៊ុនសែនកេងកូនចៅក្រោមអង្គបរបស់ហ៊ុនសែនណាអញ្ចឹងកន្លែងហ្នឹងណាប្រិយមិត្តរឿងកាមេរ៉ាសុវត្ថិភាពអ្នកណាលាក់កាមេរ៉ាសុវត្ថិភាពអ្នកហ្នឹងហើយឃាតករ
អ្នកនឹងឃាតករនឹងគ្នារបស់ឃាតករតែប៉ុណ្ណឹងបើចឹងលាក់កាមេរ៉ាទៅអីហាអានឹងយើងនិយាយតាមវិទ្យាសាស្ត្រតាមច្បាប់កំសឹកក៏បានលើកហើយតាមធម្មតាអ្នកដែលទៅដោះកាមេរ៉ាហ្នឹងណាតាមច្បាប់បើសិនជាខូចកាមេរ៉ាក៏ដោយមិនខូចក៏ដោយណាត្រូវមានទោសពិបត្តិឃុបឃិតជាមួយឃាតករអានឹង1ទី2បងប្អូន CPP មួយចំនួនណាប្រឆាំងទៅនឹងនេះដីកាតឡាកាដោយចោទថាសំរងស៊ីឃាតករបើពួកគេថាសំរងស៊ីសម្រាប់កែមលីមានន័យថាសាលក្រមកាត់ក្តីតឡាកាដែលឲ្យដែលរៀបរាប់អំពីជួបស្លាប់នឹងคล้ายคล้ายទៅខោកក្បាលតឡាកាថាស្គត់ទុកคล้ายคล้ายអាចជួបសម្រាប់នឹងមិនមែនឃាតករទេសំរងស៊ីសូនតារានោះឃាតករណាហើយជាការសារភាពថាហ៊ុនសែនជាអ្នកសម្លាប់មិនចឹងពីព្រោះសំរងស៊ីនឹងកឹមសុកថាហ៊ុនសែនណាហើយដល់តាពេលងុកវ៉ាន់នឹងគណៈបកប្រជាជនទៅថាសំរងស៊ីបញ្ជាក់ថាឃាតករនឹងคล้ายคล้ายបើឃាតករคล้ายคล้ายអាឃាតករពិតគឺហ៊ុនសែនអីអានេះយើងវិភាគតាម logic យ៉ាងនេះគីមហេងអាឡូមានអីខុសពីនឹងហាមកឥឡូវមនុស្សថ្មីនឹងកូនខ្មែរបាទឌឿនអ៊ុនមានអីខុសពីនឹងបងប្អូន CPP នេះដូចជាងុកវ៉ាងហើយគណៈបកហ៊ុនសែនមានប្រតិកម្មវិញណាបងប្អូនណារវាងលោកអាវកែមលីនិងសម្ដីងុកវ៉ាងសម្ដីងុកវ៉ាងចោទហ៊ុនសែនណាថាជាឃាតករណាអាលោកអាវកែមលីគ្នាធ្វើអាជីវកម្មរំលឹកខួបពាក់ទៅមានតែក្របបែកផ្ទុះអីបើផ្អើលនឹងបលិទៅចាប់ទៅបើបលិអត់ចាប់ពាក់ធម្មតាមានបណ្ដាស្អីទេពាក់ទៅណាដូចអត់មានអីហោកអាវពាក់ទៅអត់មានភ្លើងឆេះផ្ទះអត់មានដួលអគីអីទេបាទអានេះមិនមានស្អីប្រិយមិត្តប៉ុន្តែដូចជាសម្ដីរបស់បងប្អូន CPP យើងមួយចំនួននេះថាសំរងស៊ីសម្រាប់កែមលីមានន័យថាម៉េចមានន័យថាការកាត់ក្តីតឡាការនេះវាខុសហើយការចោទរបស់សំរងស៊ីនេះវាប៉ិតបើជួបសម្រាប់ជាឃាតករคล้ายคล้ายមានន័យថាឃាតករប៉ិតជាហ៊ុនសែនអ្នកបញ្ជាបើមិនអញ្ចឹងម៉េចក៏លាក់កាមេរ៉ាសុវត្ថិភាពបើមិនអញ្ចឹងមិនក៏រសើបម៉េះឲ្យតាណានានិយាយរឿងកែមលីអ្នកបសុនតារានៅស្រុកខ្មែរគេចាប់នឹងជាប់គុកច្រើនជាងកឹមសុបប៉ុន្តែមិនដឹងចាប់អ្វីនៅស្រុកបារាំងអារឿងជាប់គុកមកជុំឯងងុំគេបាញ់ស្រួលគេតាមបាញ់ទៅកែមលីអញ្ចឹងអញ្ចឹងបានថាបងប្អូនគេថាអីហែងមកខ្លាំងណាមិនមែនអានឹងនិយាយច្រើនដងហើយមកខ្លាំងមិនគឺមិនចូលស្រុកខ្ញុំថាចូលស្រុកមានអីត្រូវការខ្លាំងកើតជំងឺក៏ចូលបានដែរស្លាប់បាច់ជំងឺខ្លួនក៏ចូលបានដែរបងប្អូនចូលស្រុកក៏អត់ត្រូវការខ្លាំងដែរឃើញទេព្រោះអានឹងមានទៅភូមិរបស់យើងទិញតែសម្បត្តិយន្តហោះមកឡើងស្ទុយប៉ុន្តែបើមកចាប់សូនតារាមកដល់បរាំងអានឹងបានគេហៅអ្នកខ្លាំងបើខ្លាំងមកចាប់នៅស្រុកបរាំងទៅបើតើបើទៅស្រុកខ្មែរអត់ចាំបាច់ត្រូវការខ្លាំងទេងប់មកជំងឺខ្លួនរុញរទេះក៏ទៅបានដែរគាត់ថាខ្ញុំវាអត់ទៅនៅប្រយុទ្ធណាមនុស្សដែលជាប់ចំណងហើយដេកនៅក្នុងភ្នោមិនអាចប្រយុទ្ធបានទេនឹងភ័យទូរទស្សន៍សោនារានេះណាឥឡូវហ្នឹងប្រិយមិត្តអ្នកទស្សនា 2.5 វាយផ្ដាច់គណៈបកប្រជាជនទាំងអស់អត់ទៅរួចទេបញ្ជាក់ថាម៉េចបញ្ជាក់ថាប្រជាជនស្រីឃ្លានណាចន្ទទីមកស្រីឃ្លាននៅអំពើយុត្តិធម៌នៅសច្ចធម៌ព័ត៌មានពិតហើយស្អប់ណាស់ដែលខ្ញុំនិយាយថាទុះមនុស្សឈួតពាក់កដាលកដោយក
ក៏មើលឃើញសង្គមហ៊ុនសែនហ្នឹងគួរឲ្យស្អប់ខ្ពើមត្រូវតែកំតិចអានេះប្រើពាក្យសម្ដេចតេជោនេះអញ្ចឹងវាបង្ហាញនៅលក្ខណៈ3នេះទី1កាមេរ៉ាសុវត្ថិភាពអ្នកណាលាក់អ្នកហ្នឹងគៀតតកអាហ្នឹងគឺអញ្ចឹងហើយមិនបោះខ្លួនដែរមិនគៀតតកអាចយកមើលអ្នកណាកំតិចអ្នកហ្នឹងគៀតតកកំតិចកាមេរ៉ាសុវត្ថិភាពទី2អ្នកបងប្អូន CPP ថាសំរងស៊ីឬក៏សូនតារាជាគៀតតកសម្រាប់កែមលីមានន័យថាជួបសម្រាប់នឹងគៀតតកខ្លាំងខ្លាយអញ្ចឹងតឡាកាប្រភ្លីប្រភ្លើហើយបើជួបសម្រាប់ជាគៀតតកខ្លាំងខ្លាយហ៊ុនសែនជាគៀតតកដូចពាក្យសំរងស៊ីថាអើមិនអញ្ចឹងបើនោះខ្លាំងខ្លាយហ៊ុនសែនមិនពិតសំស៊ីថាហ៊ុនសែនអានេះវាមានអីមកបញ្ជាក់ប្រិយមិត្តបាទចំណុចទី3បើសិនជារឿងនេះវាអត់ពិតមិនមែនហ៊ុនសែននឹងក្រុមគ្រួសារអាម៉េចក៏រសើបម៉េះរសើបម៉េះអាម៉េចក៏ភញាក់ម៉េះអានេះក៏ភ័យម៉េះបងប្អូនណាខ្ញុំអត់និយាយសម្ដៅទៅលើសម្ដេចតេជោខ្ញុំនិយាយសម្ដៅទៅលើទូទៅមនុស្សសម្លាប់គេណាដេកជាសពក៏ស្រែកយំដែរមានពេលខ្លះប៉ូលីសចាប់បានណាគេសង្ស័យនរណាម្នាក់អត់សារភាពមនុស្សលួចយកកាមេរ៉ាថតសម្លេងទៅដាក់ក្បែរផ្ទះយប់ឡើងដើម្បីអីមនុស្សសម្លាប់គេមកមើលបងប្អូនមនុស្សសម្លាប់គេទោះជាខំតាំងចិត្តយ៉ាងណាក៏ដោយមនុស្សខ្លាចក្នុងខ្លួននោះខ្លាចបែកញើសជោកភ័យព្រោះសម្លាប់គេណាប៉ុន្តែក្រៅខ្លួនធ្វើមិនដឹងធ្វើប្រកែកធ្វើដើរទៅចង្អុលមុខគេមើលអាណាថាអញសម្លាប់វាមើលអញដាក់ប្រៃម៉ាំងនៅឯឃើញអញដើម្បីបញ្ជាក់ថាអញវាអត់អីប៉ុន្តែការពិតក្នុងខ្លួននោះភ័យមែនតើអានឹងចិត្តសាស្ត្រហើយទៅដល់ផ្ទះដេកកងថ្ងាសបងប្អូនដល់តែពេលយប់ឡើងប្រមើអូយអូយជួយផងមើលហ្អែងទៅណាអញសម្លាប់ហ្អែងមានពេលខ្លះណាអាប្រមើហ្នឹងគេថាយកចកាបានគេអាចថត2ដង3ដងតាមក្បួនវិទ្យាសាស្ត្រមកមើដកដ ael ដកដ ael មែនទេមកមើដកដ ael ដកដ ael គឺតាមក្បួនវិទ្យាសាស្ត្រចិត្តសាស្ត្របង្ហាញថាអ្នកនោះបង្កប់អភ័ន្តរញ្ញានទស្សនវិជ្ជាគេហៅអភ័ន្តរញ្ញានអភ័ន្តរញ្ញានឬក៏គេហៅថាចិត្តញ្ញានប្រិយមិត្តនិយាយភាសាបច្ចេកទេសតិចចុះអភ័ន្តរញ្ញានគឺជាអភូតតហេតុគឺជាភាពនៃពុទ្ធិដំបងញៀនដែលទទួលនៅដំណឹងញៀនរបស់យើងណាដែលទទួលនៅរូបភាពសម្លេងខ្លឹមសារដំបងបំផុតហើយវារំញោចស្ថិតនៅក្នុងខួរក្បាលចិត្តញៀនណាគឺចិត្តហ្នឹងវាលាក់ប៉ុន្តែវាលាក់កំបាំងដោយសិលញៀនណាទស្សនវិជ្ជាគេថាចិត្តញៀនណាគឺវាអាចអាក្រក់ប៉ុន្តែសិលញៀនវាអាចទៅសម្អាតចិត្តញៀនចិត្តមនុស្សយើងអាចក៏ខ្វក់បានប៉ុន្តែសិលធម៌ការអប់រំគតិបណ្ឌិតណាអាចទៅលៀងសម្អាតចិត្តយើងបានអញ្ចឹងបើតាមក្បួនចិត្តសាស្ត្រចិត្តវិជ្ជាណាចិត្តញៀនសិលញៀនណាចិត្តញៀននិងអភ័ន្តរញៀនមនុស្សដែលសម្លាប់គេណាវាប្រឡាក់ហើយវាងាយផុយស្រួយវាងាយរសើបវាងាយលោតវាងាយផុយស្រួយវាងាយរសើបវាងាយលោតហើយខ្លាចមកបើមិនខ្លាចតាមរយៈញ័រខ្លួនណាក៏ខ្លាចតាមរយៈការពារខ្លួនហុសហេតុការពារខ្លួននោះហេតុណានានិយាយប៉ះបានពឹងណែប្រិយមិត្តអញ្ចឹងអានឹងដែលខ្ញុំនិយាយថាវាបង្ហាញឲ្យឃើញរឹតតែច្បាស់រាជសីប្រធានបទទី2ភ្ជាប់ទៅនឹងប្រធានបទទី1នេះប្រិយមិត្តខ្ញុំដាក់សំណួរប្រិយមិត្ត
សំណួរនេះសិតតែជាសំណួរ logic មាន2សំណួរ coronary ទី1ដើម្បីជាតិខ្មែរហេតុអ្វីបានជាគេប្តឹងយើងសំណួរទី2ហេតុអ្វីបានជាគេចាប់យើងតែមិនចាប់ទាំងអស់ណាខ្ញុំចង់ឲ្យប្រិយមិត្តឆ្លើយទី1មុនបងរតនិងមារាមារីយ៉ាទៀតបងក្តីស៊ីនបាទតោះប្រិយមិត្តឥឡូវយើងឃើញបច្ចុប្បន្នណាហ៊ុនសែនប្តឹងហើយចាប់ណងហើយទៅចាប់ផ្ទាល់មានតឡាការក្តីអត់តឡាការក្តីដូចលោកអាវកែមលីហ្នឹងទៅចាប់បាទប៉ុន្តែខ្ញុំដាក់សំណួរហើយណាកណ្ដាទីមកនឹងចនីគីមលីអ៊ីវសំណួរនេះគឺជាចម្លើយនៃចលនាតស៊ូរបស់យើងណារីករីកសៃមូលហេតុអីមែននេះមូលហេតុអីប្រិយមិត្តមក impact បើសិតគេផងជាមួយបាទវត្តីបញ្ញាងន again please សំណួរសួរថាឥឡូវនេះរបបហ៊ុនសែនណាចោតហើយនឹងចាប់ចោតគឺគេប្តឹងហេតុអ្វីបានជាគេប្តឹងយើងហេតុអ្វីបានជាគេចាប់យើងតែមិនចាប់ទាំងអស់ Alex ក៏ថាចាប់គំរាមអានឹងគឺធម្មតាពេកចម្លើយនឹងណាក៏អាចឆ្លើយបានដែរក៏ឈីមមែនបាទចាប់ដើម្បីបំភ័យអ្នកផ្សេងកាឈីមមែនបាន80ពិន្ទុបាទចាប់ដើម្បីបំភ័យអ្នកផ្សេងអានឹង80ពិន្ទុហ្នឹងថែមតិចទៀតត្រូវហ៎អាគេប្តឹងប៉ិនប៉ុចគេប្តឹងយើងដោយសារយើងដឹងរឿងខូចខូចរបស់គេណែអានឹងគឺ40ពិន្ទុយើងដឹងទាំងអស់ប្រេនកោខ្លាចបង្ខំចុះចូលមក30ពិន្ទុបាទកែវសុជាតអារកមន់គម្រាមអាកមន់គម្រាមស្វាបាទ80ពិន្ទុអីហ្នឹងហើយចាប់ដៃប្រឡាក់ឈាមអានឹងសំនួរសាមញ្ញសាមញ្ញចម្លើយសាមញ្ញសាមញ្ញហើយវាចម្លើយសូនតារាស្ដាប់ទៅគឺឃើញចម្លើយបងប្អូនជាចម្លើយត្រូវអាចនិយាយថា100ពិន្ទុប៉ុន្តែជាចម្លើយធម្មតាចម្លើយសូនតារាជាចម្លើយយុទ្ធសាស្ត្រចន្ទទីមកបងប្អូនត្រូវយកចិត្តទុកដាក់បាទត្រូវហើយមកប្រិយមិត្តមានបណ្ដាឆ្លើយទៀតសូមអាន2អ្នកទៀតសម្ណាងស្រីដោយសារគេមានអំណាចប្រមូលផ្ដុំបាទត្រូវអានឹងនោះក៏ត្រូវដែរបាទតែនឹងណាក៏គេដឹងអំណាចប្រមូលផ្ដុំជាភាសាជួងប៉ុន្តែភាសាសកលលោកគេហៅថាអំណាចផ្ដាច់ការអំណាចផ្ដាច់ការនឹងគឺអំណាចប្រមូលផ្ដុំតែមួយនេះគ្រាន់តែប្រើពាក្យទៅអាចទៅបោកលុយចូលហប់ដៃបានចាប់ដើម្បីឈប់ចាប់ណែអានឹង80ពិន្ទុចាប់ដើម្បីឈប់ចាប់នឹងត្រូវហ่ะដើម្បី80ពិន្ទុបន្តទៀតប្រិយមិត្តវាយ1គម្រាម100អានឹងគេបានឆ្លោយហើយដេញនៅនេះគ្នាក្រែងអ៊ំដេកលេងលក់ដោយខ្លាចបាទខ្មែរអង្គរដោយសារខ្លាចសៀនអូពីចន្ទទីមកតោះឥឡូវខ្ញុំប្រាប់ហើយប្រិយមិត្តចម្លើយបងប្អូនខ្ញុំថាបើជាចម្លើយយុទ្ធសាស្ត្រណាវាមានត្រូវ60 70 80ពិន្ទុប៉ុន្តែបើចម្លើយសាមញ្ញបងប្អូនឆ្លើយត្រូវទាំងអស់100ពិន្ទុប៉ុន្តែបើចម្លើយយុទ្ធសាស្ត្រសំណួរទី1មូលហេតុអ្វីឧត្តមត្រូវហើយបាទមូលហេតុអ្វីបានជាគេចាប់យើងនៅណែននឹងមករាំងស្រីគេចាប់យើងគេប្តឹងយើងពីព្រោះតែគេចង់ឲ្យយើងឈប់
ប៉ុណ្ណោះគេប្តឹងយើងពីព្រោះតែគេចង់ឲ្យយើងឈប់តែយើងឈប់អីឈប់ធ្វើសកម្មភាពដែលនាំឲ្យគេចាញ់ទី1ទី2គេប្តឹងយើងព្រោះតែគេមានចំណុចខ្សោយត្រង់ចំណុចដែលយើងកំពុងតែធ្វើម៉ាបុត្រថនអញ្ចឹងសរុបសេចក្តីមកចម្លើយយុទ្ធសាស្ត្រណាគេប្តឹងយើងព្រោះគេចង់ឲ្យយើងឈប់ហើយមិនថាចឹងជាចិត្តសាស្ត្រនៅពេលណាដែលគេប្តឹងយើងមិនខ្លាចគេប្តឹងហើយបើយើងខ្លាចគេប្តឹងយើងត្រូវឈប់បើមិនឈប់គេប្តឹងបើសិនជាយើងឈប់ដោយសារតែគេប្តឹងមានន័យថាសមរភូមិយើងចុះចាញ់មុនប្រយុទ្ធគេនឹងបន្តប្តឹងទោះជាចាប់យើងមិនបានក្តោយអីក្តោយពីព្រោះវិធីប្តឹងអាចបំបិតមាត់យើងអាចធ្វើឲ្យយើងភ័យអាចធ្វើឲ្យយើងបញ្ឈប់សកម្មភាពបាននៅពេលណាដែលយើងឈប់មានន័យថាគេរំលោភយើងបានស្រេចទៅចិត្តទី2គេប្តឹងមានន័យថាអាចចំណុចហ្នឹងជាចំណុចរសើបហើយជាចំណុចខ្សោយដែលគេចុះចាញ់ដូច្នេះជាយុទ្ធសាស្ត្រវិញបើគេប្តឹងមួយចូលធ្វើសកម្មភាពឲ្យបាន10បើគេប្តឹង10ចូលធ្វើសកម្មភាពដដែលដដែលនឹងឲ្យបាន100ដូចសំរងស៊ីធ្វើត្រូវហើយបើសខេងប្តឹងរឿបើហ៊ុនសែនប្តឹងមួយណាដំបូងសំរងស៊ីថាហ៊ុនសែននិងប្រពន្ធហ៊ុនសែនសម្លាប់ពិសិដ្ឋពីលីកាបើហ៊ុនសែនប្តឹងមួយថាសម្លាប់ជីវថាសម្លាប់ណែទំលាយមួយទៀតរឿងសម្លាប់ហុកឡាំឌីបើប្តឹងមួយទៀតថាសម្លាប់សំមុនធឿនបើប្តឹងមួយទៀតប្រមូលអាដែលរឿងសង្ស័យណាទាំងអស់ហ្នឹងមកមូលហេតុអីពីព្រោះគេថាគេប្តឹងដើម្បីឲ្យយើងឈប់ចុះបើយើងមិនឈប់យើងមិនឈប់យើងប្រយុទ្ធតតែទក់សាច់នឹងទៅពីព្រោះយើងមិនមែននៅស្រុកខ្មែរណាវាសំរស៊ីនៅស្រុកខ្មែរអាហ្នឹងរឿងមួយប៉ុន្តែអាហ្នឹងមិនមែននៅស្រុកខ្មែរណាអញ្ចឹងប្តឹងអីប្តឹងទៅប្តឹងប្រមាណក៏ដោយកុំយកខ្វល់ចុកចិត្តដាក់ឥឡូវខ្ញុំសួរប្រិយមិត្តបើសំរងស៊ីខ្លាចគេប្តឹងឬសូនតារាខ្លាចគេប្តឹងអេងចៃអៀងខ្លាចគេប្តឹងគណៈបកទាំងអស់ខ្លាចគេប្តឹងមួសហួរខ្លាចគេប្តឹងមានន័យថាបើយើងខ្លាចយើងកុំធ្វើសកម្មភាពបាត់ហើយបើយើងកុំធ្វើសកម្មភាពស្មើនឹងយើងទទួលស្គាល់ឲ្យគេរំលោភបាត់ហើយនេះខ្ញុំធ្លាប់ដាក់សំណួរមួយទៅកាន់ប្រិយមិត្តកាលហ្នឹងបាយប្រិយមិត្តភ្លេចហើយចោលណាមែនចោលទេមនុស្សប្រិយមិត្តរំលឹកម្ដងទៀតខ្លាចលោកប្រិយមិត្តចាំមានប្រិយមិត្តខ្លះដឹងថាលោកគ្រូនិយាយដដែលលើគ្រាន់តែនិយាយមកខ្ញុំដឹងថាលោកគ្រូនិយាយប្រអីហ่ะខ្ញុំសួរមួយជន់ខលខូចម្នាក់ទៅរំលើងរំលោភនារីម្នាក់នៅកដាជប់នេះនៅក្នុងផ្ទះជាបឋមអ្វីដែលជន់ឧក្រិដ្ឋរំលោភនោះចង់បានគឺអ្វីជាដំបូងណោះរំលឹកម្ដងទៀតតើគាត់ចង់បានអីជន់ល្មើសម្នាក់ឡើងទៅចាប់រំលោភនារីម្នាក់មិនថាក្រមុំមិនថាមីម៉ាយនៅកណ្ដាលយប់នៅក្នុងផ្ទះគេណាដែលមានមនុស្សច្រើន
ជាបឋមដំបូងតើជនល្មើសនោះចង់បានអីណោះចន្ទធីមក100បន្ទុកសិទ្ធតអ្នកអ្នកសុខាតាំងសិទ្ធតជាអ្នកតាមដានទស្សនាទូរទស្សន៍សនារាមិនដាច់ណាអូសុខទី1ត្រូវទៀតបាទមកកងសាយបងប្អូនខ្លះគេឆ្លើយថាថាចង់បាននេះចង់បាននោះចង់បានខ្លួនខ្ញុំថាខុសទាំងអស់ប្រិយមិត្តថាចុះមិនចឹងលោកគ្រូអ្វីដែលជន់ល្មើសចង់បានទី1គឺកុំមាត់ណាមនុស្សដែលរំលោភគេចង់បានទី1គឺកុំមាត់បងប្អូនណានៅពេលដែលចាប់រំលោភមនុស្សចាំបាច់មាត់ឬក៏ភ្ជង់កបិតណាគោលលំនាំដើម្បីកុំមាត់បើមាត់ទៅវាថ្លង់ពេញផ្ទះគេដឹងអានឹងវាមិនលោតពីលើផ្ទះមិនបានមែនទេដើម្បីរំលោភបានណាត្រូវកុំមាត់ហើយដើម្បីកុំមាត់បានត្រូវប្រើកភ្លើងត្រូវប្រើកបិតទៅភ្ជង់មែនទេកាជីមើលម៉ែមអញ្ចឹងវាដូចគ្នាហ៊ុនសែនគេប្រើតឡាការទៅភ្ជង់ដើម្បីកុំឲ្យយើងមាត់ហើយបើយើងខ្លាចយើងឈប់មាត់អានឹងយើងបរាជ័យហើយអញ្ចឹងណាព្រីជីមិតចាប់ពីពេលនេះតទៅឈប់និយាយពីរឿងច្បាប់ឈប់ខ្វល់ពីរឿងច្បាប់ថាឈប់មានសំណួរមកសួរសនារារឿងហេតុអីបើខ្ញុំថាផឹកទឹកអំពៅជាប់គុកហើយនឹងផឹកទឹកអំពៅក្បត់ជាតិហើយនឹងមកសួរហេតុអីនឹងឯងទៀតណាអញ្ចឹងចំណុចនេះណាមូលហេតុដែលគេប្តឹងយើងព្រោះគេចង់ឲ្យយើងឈប់ហើយជាចំណុចដែលគេចាញ់បើសិនជាយើងឈប់មានន័យថាគេការពារខ្លួនបានគេទប់បានតែយើងដាល់នឹងយើងមិនឈប់មានន័យថាគេអុកគូតហើយបើគេប្តឹងតាណាវាយតានឹងទៅវាយតានឹងទៅសំស៊ីធ្វើត្រូវសំស៊ីកំពូលមនុស្សឆ្លាតណាបើយើងនិយាយអំពីអ្នកនយោបាយណាគាត់ខ្វះតាអាវុធទេហើយគាត់មិនទាំងចង់លេងអាវុធផងបងប្អូនណាបើបងប្អូនមើលប្រាជ្ញាប្រៀបធៀបប្រាជ្ញាសំរងស៊ីណាប្រមូលគណៈបកប្រជាជនទាំងអស់មករដ្ឋសភាបូកទាំងហ៊ុនសែនហេងសំរិនណាអត់បាន 10% នៃប្រាជ្ញាសំរងស៊ីទេមូលហេតុហ្នឹងហើយបានជាអ្នកគណៈបកហ៊ុនសែនពេចពីដើមអ្នកដែលក្អេងក្អាងខ្លាំងដាក់ហ៊ុនសែនណាត្រូវហ៊ុនសែនមូលកោច្របោហើយដោយក្រុមមកត្រឹមត្រូវណាទើសទើសសំរងស៊ីកំសខាណាសំស៊ីកំសខាហ្នឹងដែលទើសដែលហ៊ុនសែនតល់ច្រកទល់បច្ចុប្បន្នក្រៅពីមុនមកហ៊ុនសែនបាច់ញឹកប៊ុនឆៃសេរីកុសលអីណាងថាទៅអួតក្អេងក្អាងណាមកហ៊ុនសែនមូលកោក្រាច់ក្រាច់ផ្លុកក្រាច់ក្រាច់ផ្លុកអស់ហើយចុះចូលចុះចាញ់ទៅថ្វាយអង្គមហ៊ុនសែនខ្ទេចអានេះខ្ញុំជម្រាបប្រិយមិត្តទៅនឹងបើចំណុចហ្នឹងណាហើយបងប្អូនយល់អំពីយុទ្ធសាស្ត្រហ្នឹងបងប្អូនបង្កើនកម្លាំងតស៊ូរបស់យើងចាប់ពីខែ9ទៅក្រោយពីសមរងស៊ីដើរជួបមិត្តអន្តរជាតិដែលនឹងនាំណាទៅចូលស្រុកជាមួយគាត់ប្រជាជនកម្ពុជាត្រៀមខ្លួនណាតាមការអំពាវនាវរបស់សមរងស៊ីនៅថ្ងៃ19អាទិត្យសប្តាហ៍ក្រោយនេះធ្វើខួបមួយទៀតគឺខួបសំរងស៊ីចូលស្រុកនៅថ្ងៃ29ធ្វើខួបមួយទៀតគឺខួបប្រឆាំងបោះឆ្នោតคล้ายๆហើយបើគេចង់ចាប់ខ្ញុំប្រាប់ថាយើងប្រកាសថាចាប់ទៅអាកន្លែងហ្នឹងណាបងគៀងចិត្តនឹងទីសេនវាជាភ័ស្តុតាងប្រឆាំងទៅនឹងឋានសួគ៌សេរីភាពយើងធ្វើនេះដើម្បីបកមុខហ៊ុនសែនដែលភូត
នៅអង្គការសហប្រជាជាតិបងប្អូនចាំបានសម្ដីហ៊ុនសែនទេកម្ពុជាប្រើពាក្យប្រុសប្រុសដោយប៉ុលពតបងប្អូនណាចំណុចមួយដែលហ៊ុនសែននិងប៉ុលពតមានដូចគ្នាគឺប្រើពាក្យពីរោះពីរោះប៉ុន្តែរូបភាពហិង្សាប៉ុលពតប្រើប្រទេសកម្ពុជាសើស្មើភាពសមភាពយុត្តិធម៌សេរីភាពលទ្ធិប្រជាធិបតេយ្យមហារុងរឿងមហាអស្ចារ្យមហាលោតផ្លោះដល់បងប្អូនទៅមើលមនុស្សអត់បាយស៊ីចំណរពតដល់តាហ៊ុនសែនព្រោះជាងប៉ុលពតទៀតឋានសួគ៌សេរីភាពឋានសួគ៌សង្គមស៊ីវិលមានសិទ្ធិសេរីភាពបរិបូរណ៍ជំទាស់ទៅនឹងរបាយការណ៍អង្គការសហជីវជាតិអញ្ចឹងយើងធ្វើនេះដើម្បីបកស្បែកមុខហ៊ុនសែនដែលថ្លែងអំពីឋានសួគ៌សេរីភាពឋានសួគ៌សង្គមស៊ីវិលឋានសួគ៌នៃការគោរពសិទ្ធិមនុស្សឲ្យយើងឃើញថាហ៊ុនសែនបោកទេបោកទេបោកទេឥឡូវឃើញទៅណែកាលពីសប្តាហ៍មុននេះមុននឹងទៅពេទ្យគាត់មិននិយាយអំពីឋានសួគ៌សេរីភាពសិទ្ធិមនុស្សបងប្អូនស្ដាប់ទៅអានឹងគឺផ្សេងហើយដល់តែពេលថ្ងៃនេះមនុស្ស7នាក់ចាប់ខ្លួន2នាក់ប្តីប្រពន្ធបញ្ជូនទៅតុលាការហើយឥឡូវសង្គ្រោះជាតិត្រៀមធ្វើឃុំ2ទៀតថ្ងៃ19និងថ្ងៃ29ចាប់ទៅពួកអានឹងឋានសួគ៌សេរីភាពតើអាចំណុចនេះវាត្រឡប់ទៅចំណុចមុនវិញដែលខ្ញុំនិយាយថាសារសម្ដីរបស់ហ៊ុនសែនណាកាន់តែនិយាយកាន់តែពីរោះរឹតតែធ្វើឲ្យប្រជាជនច្បាស់ថាហ៊ុនសែនបោករាល់សម្ដីរបស់ហ៊ុនសែនគឺមិនអាចយកជាការបានទេបើហ៊ុនសែនបោកមានន័យថាសកម្មភាពហ៊ុនសែនគឺคล้ายคล้ายទាំងអស់បើសកម្មភាពហ៊ុនសែនคล้ายคล้ายមានន័យថាអ្វីដែលហ៊ុនសែនសន្មត់សុទ្ធតែคล้ายคล้ายបើហ៊ុនសែនអះអាងសុទ្ធតែคล้ายคล้ายបញ្ជាក់ថាអាការបោះឆ្នោតនឹងណាយើងបាច់ឆ្ងល់คล้ายคล้ายអាការដែលទៅជួបហ៊ុនសែននៅអាមេរិកក្តីបាតកម្មក្តីជួបនៅស្វីសក្តីនៅជូណែវក្តីនៅប្រ៊ុចសែលក្តីនៅប៉ារីក្តីណាសុទ្ធតែคล้ายคล้ายទាំងអស់យើងមើលមនុស្សបើហ៊ាននិយាយកុហកភូតភរអន្តរជាតិដែលកុហកភូតភរប្រជាជនប៉ុណ្ណឹងហើយណាយើងមើលម្ដងទៀតអានឹងគឺខួរក្បាលយើងកថាហើយអញ្ចឹងសម័យនេះគឺវាមាន Facebook ជាពិសេសណាប្រព័ន្ធផ្សព្វផ្សាយវិទ្យុអន្តរជាតិទូរទស្សន៍សន្តិរាចូលរួមចំណែកតូចមួយនៅក្នុងនោះបាទអញ្ចឹងប្រធានបទណាទី2នេះគឺឆ្លើយសំណួរនឹងហើយសំណួរទី2គឺដោយសំណួរទី1ទេហេតុអ្វីបានជាគេចាប់យើងតែមិនចាប់ទាំងអស់ពីព្រោះតែគេចង់ឲ្យយើងឈប់តដែលវាលើសពីគម្រាមបងប្អូនបើគម្រាមគណៈបកប្រជាជនណាគម្រាមឆ្អែតហើយបងប្អូនថាហេគេចាប់នឹងពីព្រោះគេវាយអាកមន់គម្រាមស្វា100អានឹងចម្លើយសាមញ្ញជាចម្លើយមនុស្សធម្មតាប៉ុន្តែបើជាចម្លើយយុទ្ធសាស្ត្រណាគឺគេចង់ឲ្យយើងឈប់ហេតុអីគេប្តឹងយើងគេចង់ឲ្យយើងឈប់ហេតុអីបានជាគេប្តឹងយើងហើយបើគេចាប់យើងគេចង់ឲ្យយើងឈប់ហើយបើគេចង់យើងឲ្យយើងឈប់មានន័យថាសកម្មភាពរបស់យើងធ្វើត្រូវបើយើងមិនឈប់យើងបន្តដាល់ទៅណាគេទៅហើយឥឡូវមិនបាច់ទេចាប់ពីថ្ងៃនឹងតទៅបន្តទៅបងប្អូនមែនទេហើយដល់ដំណាក់កាលមួយដូចដែលខ្ញុំថាណាសំបីតែកំភ្លើងក៏មនុស្សហក់ទៅខំស៊ីរត់ក្រោះវានឹងដល់ថ្ងៃណាមួយមនុស្សដល់កណារត់ក្រោះក៏ស៊ីបានណា
លែងមានប្រសិទ្ធភាពនៅពេលណាដែលប្រជាជនខំរត់ក្រោះស៊ីហើយណាហ៊ុនសែនណាព្រលឹងចំសក់អានឹងខ្ញុំជម្រាបជូនប្រិយមិត្តបាទអញ្ចឹងប្រិយមិត្តខ្ញុំសូមបញ្ចប់នៅរបៀបវរៈទី2បាទថ្ងៃនេះប្រិយមិត្តយើងកំពុងទៅតាមដានទស្សនាបាទនៅទីនេះហើយ share វីដេអូនេះទៅកាន់ប្រិយមិត្តអតីតទៀតទូរទស្សន៍សោនតារាខុនរីស្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់គំនិតបាទទូរទស្សន៍សោនតារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់គំនិតទៅដល់ទីនោះស្ដាប់សោនតារាកើនបញ្ញាស្ដាប់គឹមវិសនាកើតគូក្បាលឌីសស្ដាប់ហ៊ុនសែនកើតគ្រប់ចិត្តយើងឈានចូលទៅដល់បញ្ហាផ្សេងផ្សេងនិងសំណួរចម្លើយបាទទីណាឈឹងកុំឈប់ទៅចាប់អីចាប់ទៅខ្ញុំនិយាយចឹងណែបើសិនជាខ្ញុំថាបងប្អូនអើយណែមិនសួរបងប្អូនដែលគាត់ជាប់គុកហើយបងប្អូននៅក្នុងស្រុកបើសិនជាហ៊ានខ្ញុំហ៊ានបោឬក៏ផ្អាកសកម្មភាពបងប្អូនខឹងខ្ញុំទេបើខ្ញុំថាចាប់អីចាប់ទៅបងប្អូនអវិញហ្មងគេនៅក្នុងស្រុកនោះមែនទេបងប្អូនយុវជនមួយចំនួនគេក្លាហានមែនទេគេឲ្យយើងលើកទឹកចិត្តណាឲ្យសំរងស៊ីដឹកនាំចលនាពិភពលោកសហគមន៍អន្តរជាតិឡើងយើងដំណាក់កាលនេះអត់មានរឿងគេចាប់ទេអត់ដាច់ខាតអត់មានថាគ្នាយើងប៉ណ្ណេះហើគ្នាយើងប៉ណ្ណោះអត់ទេចាប់អីចាប់ទៅពួកអានឹងយើងខាត់វាអត់ឈ្នះវាខាត់អត់ឈ្នះគឺត្រូវតែចលនាហ្នឹងណាពេលដែលសំរងស៊ីចូលទៅក្នុងប្រទេសកម្ពុជាគឺនឹងមានចលនាដើរចូលគុកជាត្រង់ទ្រីធំពេលនោះហើយដែលខ្ញុំនិយាយថាសំបីតែកភ្លើងរត់ក្រោះក៏ត្រូវតែខំស៊ីដែរពីព្រោះមនុស្សត្រូវដើរចូលគុកណាស្ម័គ្រចិត្តបើសំរងស៊ីចូលគុកហ่ะត្រូវខ្ញុំសូមតារាហោះទៅឲ្យចាប់ទៅចាប់ទៅទាំងអស់គ្នានៅជាមួយកម្មសការនឹងនៅជាមួយសមស៊ីនៅជាមួយថ្នាក់ដឹកនាំនៅជាមួយប្រជាជនណាបើគុកវាតូចពេកណាស៊ីគុកនឹងជាអាហារបណ្ដោយដំណាក់កាលនឹងតិចទៀតស៊ីគុកជាអាហារមិនទេស៊ីកភ្លើងជាអាហារស៊ីរត់ក្រោះជាអាហារអានឹងហើយដែលចលនាតស៊ូយើងនឹងណាគឺវាទទួលបានជោគជ័យហើយឥឡូវយើងធ្វើនេះកំពុងតែផ្ដុំកម្លាំងបើឥឡូវយើងធ្វើហើយនេះថ្ងៃទី9នេះថ្ងៃទី19ហ្នឹងខួប1ខួបប្រធានសមស៊ីត្រឡប់ចូលស្រុកកាល2013ថ្ងៃទី29ខួប1ទៀតមែនទេបាទថ្ងៃនេះហ្នឹងគឺយើងធ្វើរហូតសកម្មភាពយើងចាប់ពីថ្ងៃនេះតទៅគឺបន្តការប្រយុទ្ធដោយឥតឈប់ឈរទេបាទធាតអាកាសរាំងស្ងួតប្រយ័ត្នគេចាប់អ្នកលក់ខោអាវដាក់គុកបាទត្រូវហើយណោះឃើញទេព្រៃជំនិតបាទសំបីតែមនុស្សឈួតពាក់កដាលក៏ដឹងថាសម្រាប់មនុស្សឡើងផ្កាយនឹងវាអយុត្តិធម៌ដែរបាទសូមចោះចាញ់បាទបងក្តីស៊ីនអត់លែងល្អចាប់ពីថ្ងៃនេះតទៅខុននារីនៅចាំសំដីលោកបណ្ឌិតកែមលីជូតទឹកភ្នែកបន្តដំណើរទៅមុខបាទឃើញបងគៀងចិនខ្លាចតែប្រធានយើងហាមឃាត់បាតកម្មអត់មានទេលើកនេះបាទសំនឹងស៊ីទៅនេះគឺទៅដើម្បីនេចាប់ហ៊ុនសែនដូចគាត់ថានឹងចំថាតាមគាត់បាទគឺចាប់នឹងមិនមែនគាត់ទៅចាប់ផ្ទាល់ទេគឺប្រជាជនក្រោកឈរចាប់ហ៊ុនសែនណា Nagasi បាទជូតទឹកភ្នែកគ្រប់គ្រងការវល់វិញត្រូវឲ្យទីសេងហ៊ុនសែននេថោកទាបផុតលេខតែម្ដងបាទបើយើងនិយាយចឹងយើងនិយាយពីច្បាប់ជាមួយជនថោកទាបទីសេងគាត់និយាយត្រូវហើយកថាហ៊ុនសែនជាជនណែថោកទាបផុតលេខបើនិយាយចឹងបងប្អូនគណៈបកសង្គ្រោះជាតិមួយចំនួននៅសួរខ្ញុំមករឿងវែកញែកថាហេតុអីបានចេះមានច្បាប់ឯណាគេទៅហាមទៅនិយាយច្បាប់អីជាមួយជនថោកទាបអានេះ
ញុះញង់ឲ្យប្រទេសកើតសង្គ្រាមមកខ្លួនឯងមកអាស្រមោមទេដោយពុកមាត់វាមិនទាន់ពេញបបោទេចាំទុកពុកមាត់វែងតិចណាចាំទុកពុកមាត់វែងតិចចាំថាចុះមានពីណាទៅថាអីនេះឥឡូវលែងខ្លាចសង្គ្រាមហើយបងប្អូនហេតុអីបានជាគេយកពាក្យសង្គ្រាមនឹងមកថាយើងទេណាពីព្រោះគេចង់ឲ្យយើងឈប់ថាគេចង់ឲ្យយើងឈប់និយាយពីព្រោះនៅពេលដែលយើងនិយាយថាអឺខ្លាចគេចោទថាយើងបង្កសង្គ្រាមកុំឲ្យគេថាយើងនឹងនៃបង្កសង្គ្រាមអញ្ចឹងយើងឈប់ថាបាច់ឈប់ឯងសង្គ្រាមក៏សង្គ្រាមទៅនិយាយចេះប្រកាសសង្គ្រាមមកឥឡូវនេះគឺប្រកាសសង្គ្រាមអហិង្សាយើងត្រូវថាអញ្ចឹងឥឡូវយើងអត់មានទៅស្ដាប់លក្ខន្តិកៈសត្រូវទេអត់មានទៅស្ដាប់លក្ខន្តិកៈដែលទីសេងគាត់និយាយមិញរឿងនៃជនថោកទាបណាអត់មានទេបើគេថាហែងធ្វើអញ្ចឹងបង្កសង្គ្រាមហើយទេមានអីទៅខ្លាចបង្កបើតែឯងខ្លាចបង្កសង្គ្រាមដោះលែងកម្មសខាណាដោះលែងកម្មសខាដំណើរការគណៈបករៀបចំការបោះឆ្នោតត្រឹមត្រូវទៅសង្គ្រាមវាធ្វើបានជា2ភាគីហើយវាកើតចេញពីអ្នកមានកម្លាំងបើគណៈបកប្រជាជនមិនបាញ់ណាមិនចាប់កម្មសខាមិនរំលាយគណៈបកមិនដឹកនាំប្រទេសទៅផ្ដាច់ការអាហ្នឹងវាអត់ទៅវាមានតែសង្គ្រាមស្អីពួកឥឡូវមានសង្គ្រាមណាឥឡូវនេះដោះលែងកម្មសខាទៅប៉ុន្តែបើសំរិទ្ធស៊ីទៅណាឯងនេះគេមានតតអីប៉ុន្តែប្រជាជនហ្នឹងខ្ញុំមិនដឹងទេបាទគេដើរចូលគុកឯតើហើយអ្នកឯងទៅបាញ់គេងាប់ក៏ភ្លើងទៅលើដៃអ្នកឯងអញ្ចឹងបើប្រកាសសង្គ្រាមយើងប្រកាសសង្គ្រាមទៅគេថាកុំខ្លាចគេថាឯងធ្វើហ្នឹងមានសង្គ្រាមហើយសង្គ្រាមព្រោះមិនអ្នកឯងណែងសួរថាតើអ្នកឯងថាចឹងដើម្បីអីណែណែថាចឹងអ្នកឯងស្អប់សង្គ្រាមបើស្អប់សង្គ្រាមដល់លែងកម្មសការៀបចំការបោះឆ្នោតត្រឹមត្រូវទៅអាហ្នឹងងាយផុតពីព្រោះពីមុនយើងបោះឆ្នោតមានសង្គ្រាមឯណាអ្នកឯងតើដែលស្រឡាញ់សង្គ្រាមអ្នកឯងទៅចាប់កម្មសការំលាយគណៈបកប្លន់យកអីគេណែហេឲ្យគេសុកចិត្តអត់មានសុកចិត្តទេប្រិយមិត្តមែនទេចាប់ពីថ្ងៃនេះតទៅកម្ដៅនៃការតស៊ូកើនឡើងអត់មានថយក្រោយទេកុំថាទៅចាប់មនុស្សកុំថាទៅប្តឹងកុំថាទៅអីហ្នឹងណាអាចធ្វើឲ្យចលនាថយដូចដែលខ្ញុំនិយាយពីមួយថ្ងៃទៅមួយថ្ងៃគឺកំណើនអយុត្តិធម៌សង្គមនឹងកំណើនប្រជាជនស្អប់អំពើអយុត្តិធម៌ណាកើនឡើងហ៊ុនសែនរបបហ៊ុនសែនណាមានតែស្ដារមានតែស្ដារលទ្ធិប្រជាធិបតេយ្យមួយគត់រឿងបន្តរបៀបនេះទៅមុខណាគឺសម្លាប់ខ្លួនឯងទេហើយអ្នកដែលខ្លាចសង្គ្រាមជាងគេណាពីណាគេប្រិយមិត្តឆ្លើយអ្នកដែលខ្លាចសង្គ្រាមជាងគេមិនមែនបងប្អូនប្រជាកសិករកម្មករពលករទេគឺពួកអ្នកមានពួកអ្នកមានណាខ្លាចសង្គ្រាមណាពីព្រោះពួកគេមានទ្រព្យដែលត្រូវបាត់បង់មែនណាកាសង្គ្រាមគំនិតអញ្ចឹងចាប់ពីថ្ងៃនេះតទៅបើគេថាយើងនឹងណាបង្កសង្គ្រាមយើងអត់អាចប្រកែកទេកុំទៅប្រកែកជាមួយគូប្រកួតកុំទៅប្រកែកជាមួយសត្រូវគឺត្រូវប្រយុទ្ធហើយយើងមិនអាចឈប់ដោយសារតែពាក្យគេបានទេហើយគេថាថាសកម្មភាពយើងនៅធ្វើតដែលណាបើគេថាអេហែងធ្វើចឹងសង្គ្រាមនៅតែធ្វើអានឹងតដែលពីព្រោះកូនសោវានៅលើដៃហ៊ុនសែនកូនសោនៅដៃហ៊ុនសែនសង្គ្រាមមិនសង្គ្រាមទៅសួរហ៊ុនសែនអត់មានមកសួរអ្នកអត់អំណាចទេក៏ភ្លើងលើហ៊ុនសែនណាប្រិយមិត្តគណៈបកសង្គ្រោះជាតិប្រៀបដូចជាអ្នកដំណើរម្នាក់នៅកណ្ដាលផ្លូវដែលត្រូវចោលភ្ជុំក្បាលកំភ្លើងយកទ្រព្យសម្បត្តិ
ជីវិតយើងស្លាប់ឬរស់គឺវានៅលើកៃកាភ្លើងវាអត់នៅលើជន់រងគ្រោះទេគណៈបកសង្គ្រោះជាតិជាជន់រងគ្រោះសង្គ្រាមមិនសង្គ្រាមវាអាស្រ័យនៅលើចៅអាស្រ័យនៅលើហ៊ុនសែនវាអត់អាស្រ័យនៅលើយើងទេយើងទៀមទារកសេរីភាពសុំឲ្យចៅដកកាភ្លើងចេញហើយប្រកួតគ្នាដល់ដៃតែប៉ុណ្ណោះសុំឲ្យចៅដកកាភ្លើងចេញហើយប្រកួតការរកស៊ីតាមសមាជីវោឥឡូវអ្នកឯងខ្លាំងដកកាភ្លើងចេញទៅនេះដោះលែងកម្មសការដំណើរការមកពីអ្នកឯងនឹងចាញ់បាត់ជំនឿប្រជាជនលែងគ្រប់គ្រងបើប្រជាជនគ្រប់គ្រងហ៊ុនសែនយកមុខណាមិនទៅធ្វើអញ្ចឹងនាំថោកទីទេគាត់បោះឆ្នោតយកគេឈ្មោះឲ្យអានឹងរឹតតែបញ្ជាក់ថាប្រជាជនកម្ពុជាលែងគ្រប់គ្រងស្ទើរតែទាំងស្រុងទៅហើយបាទគុណរីលោកតារាមិនខ្លាចសង្គ្រាមពេលសង្គ្រាមអាហ្នឹងទៅសោតកំណាបខ្ញុំអត់ខ្លាចទេណ៎នេះរឿងសង្គ្រាមបច្ចុប្បន្ននេះណាបើដើម្បីសេរីភាពដើម្បីសិទ្ធិសេរីភាពខ្ញុំអត់ខ្លាចទេមិនអញ្ចឹងព្រោះសង្គ្រាមវាអត់ស្ថិតនៅលើខ្ញុំស្ថិតនៅលើហ៊ុនសែនណ៎ខុនរីយកហ្នឹងទៅដេកគិតគូក្បាលយកពិចារណាទៅដេកកុំផ្ងាស់នៅនេះមិនដឹងជានៅស្រុកខ្មែរឬនៅស្រុកណាទេខុនរីឯងកាន់កភ្លើងទេចឹងសង្គ្រាមអត់អាស្រ័យនៅលើមនុស្សដែលធ្វើដំណើរតាមផ្លូវនេះណាយកអានឹងទៅពិចារណាប្រជាមិត្តកូនសោនៅហ៊ុនសែនប្រជាធិបតេយ្យឬផ្ដាច់ការក៏នៅលើហ៊ុនសែនសង្គ្រាមឬមិនសង្គ្រាមគឺនៅលើហ៊ុនសែនអញ្ចឹងវាអត់ពាក់ព័ន្ធជាមួយនឹងជនរងគ្រោះជនដែលត្រូវបានគេគំរាមកំហែងគណៈបក្សសង្គ្រោះជាតិរាល់ថ្ងៃកម្មសខាគាត់ទៅធ្វើសង្គ្រាមឯកាគាត់នៅក្នុងផ្ទះហ្នឹងគាត់ជាប់ឃុំក្នុងផ្ទះហ្នឹងមែនទេគណៈបក្សសង្គ្រោះជាតិសំបីស៊ីនៅបចុកទៅមិនរួចផងហ្នឹងមែនទេហោះសំបីតែធ្វើពាក់អាវកែមលេគេចាប់ឯហ្នឹងពួកនោះវាមានលទ្ធភាពអីទៅបង្កសង្គ្រាមឥឡូវយើងសួរមើលសង្គ្រាមឬមិនសង្គ្រាមគឺហ៊ុនសែនមានសង្គ្រាមក៏ហ៊ុនសែនអត់សង្គ្រាមក៏ហ៊ុនសែននោះណាដែលនិយាយថាយើងស្រឡាញ់សង្គ្រាមអាហ្នឹងឲ្យទៅដឹកគិតពិចារណាហើយទៅលើកកម្ពស់ហ៊ុនសែនអានឹងគេហៅថាមនុស្សឆ្កួតណាដែលអត់មើលថាតើកំភ្លើងនៅដៃនរណាកាន់ហើយកូនសោប្រទេសនៅដៃនរណាកាន់វាងាយបំផុតប្រិយមិត្តណាអានឹងគឺវាងាយបំផុតបាទអញ្ចឹងប្រិយមិត្តសែនយុទ្ធរីបោះឆ្នោតទៅបាទសំតប៉ែច្រើនទៅអាឡៃកាច់កងអាឡៃទៅដេកពេតអីណាច្រើនបោះឆ្នោតទៅបាទអ្នកឯងជាមនុស្សអត់សតិបាទអានឹងគឺអញ្ចឹងឯងបាទអ្នកស្រែស្មោះចាប់ហ៊ុនសែនស្ដារប្រទេសត្រូវអានឹងយើងនិយាយត្រូវដូចមិនបថាចឹងចុះហ៊ុនសែនចាប់កម្មសខាដែរគាត់ថាដើម្បីសន្តិភាពអានឹងសិតពាកហ៊ុនសែនតើកំតិចជន់ផ្ដាច់ការចាប់ហ៊ុនសែនស្ដារប្រទេសគឺត្រូវណាស់បាទខ្មែរម្ចាស់ស្រុកមួយជីវិតជាមេចៅប្លន់រហូតនរណាក៏ស្គាល់មកដែរអសំសំសម្បូកុំនាំពលរដ្ឋលោតចូលភ្លើងអីមានវិធីច្រើនណាស់មើលអង្សានស៊ូជីត្រូវបាទសម្បូគាត់និយាយត្រូវមើលទៅអង្សានស៊ូជីទៅមិនបានថាចឹងអង្សានស៊ូជីឥឡូវនេះសម្បូគាត់និយាយប្រមាត់ហ្នឹងត្រូវបើកភ្នែកបងប្អូន CPP យុទ្ធដោយសារតែរបបយោធាភូមិដោះលែងអង្សានស៊ូជីឲ្យបោះឆ្នោតយើងចង់ដូចអង្សានស៊ូជីហ្នឹងហ៊ុនសែនធ្វើដោយរបបយោធាភូមិទៅ
ដោះលែងកឹមសខាឲ្យគណៈបកសង្គ្រោះជាតិបោះឆ្នោតទៅអាហ្នឹងវាដូចភូមិហើយប៉ុន្តែអ្នកឯងទៅចាប់គេដាក់គុកហើយបោះឆ្នោតម្នាក់ឯងទៅប្លន់ទៅអីគេអាហ្នឹងវាខុសពីភូមិវិធីដែលយើងកំពុងដើរបច្ចុប្បន្ននេះណាមិនមែនទៅរកសង្គ្រាមទេប៉ុន្តែខ្ញុំគ្រាន់តែចង់ឆ្លើយសារជាមួយគណៈបកប្រជាជនណាថាសង្គ្រាមហើយខ្ញុំគ្រាន់តែចង់ប្រាប់បងប្អូនថាសូមកុំឈប់ដោយសារតែពាក្យសង្គ្រាមនឹងឈប់សកម្មភាពនេះសោះសង្គ្រាមមិនសង្គ្រាមមិនមែននៅលើយើងទេនៅលើហ៊ុនសែនឯនោះអញ្ចឹងយើងអត់បារម្ភទេយើងមិនមែនជាអ្នកបង្កសង្គ្រាមទេបើសង្គ្រាមផ្ទុះឡើងគឺហ៊ុនសែនជាអ ுக ្រិតកម្មសង្គ្រាមព្រោះហ៊ុនសែនអ្នកកាន់កាប់ភ្លើងដូចនៅភូមិមាណាដោយសារតែរដ្ឋាភិបាលយោធាថាំងសែនណាដោះលែងអង្គសាងស៊ូជីរៀបចំការបោះឆ្នោតមានសង្គ្រាមអីអញ្ចឹងបើសិនជារដ្ឋាភិបាលយោធាភូមិនេះមិនដោះលែងអង្គសាងស៊ូជីហើយបន្តបាញ់សម្លាប់មនុស្សអានឹងសង្គ្រាមហ្នឹងសង្គ្រាមឬមិនសង្គ្រាមអាស្រ័យលើថាំងសែននៅភូមិសំបីតែណាយោធាភូមិទៅបាញ់ជនជាតិភៀកតិចជនជាតិភៀកតិចនៅព្រំដែនហ្នឹងណាជនជាតិស្អីខ្ញុំភ្លេចហើយពិភពលោកថ្កោលទោសណាចុះបើសិនជាមេតបភូមិហ្នឹងមិនបាញ់អាហ្នឹងវាមានតែបញ្ហាអីឥឡូវនេះឃើញស្ងាត់ទៅជនជាតិភៀកតិចនៅភូមិដែលគេវាយគេបាញ់គេចាប់រំលោភគេសម្លាប់ទៅពិភពលោកថ្កោលទោសណាអាហ្នឹងគឺវាកើតឡើងចេញពីអ្នកមានអាវុធតាដល់តែពេលពិភពលោកស្រែកអន្តរាគមទៅឥឡូវស្ងាត់អញ្ចឹងមិនបានស្ងាត់ដោយសារតែតបភូមិវាលែងបាញ់អញ្ចឹងអាស្លាប់អាសង្គ្រាមក៏វាដោយសារតែតបភូមិអារស់អាស្ងាត់ក៏វាដោយសារតែតបភូមិដូចគ្នានៅកម្ពុជាអាសង្គ្រាមមិនសង្គ្រាមក៏ហ៊ុនសែនអត់មានគណៈបកសង្គ្រោះជាតិទេណាដូច្នេះយើងកុំខ្លាចឲ្យសោះនៅពាក្យគេថាសង្គ្រាមនេះពីព្រោះគេចង់ឲ្យយើងឈប់ទេគេកេងចំណេញយើងរឿងនោះណាអ្នកឯងថាអញ្ចឹងយើងថាតោះកុំឲ្យគេថាសង្គ្រាមយើងឈប់យើងថាខ្លាចអីពួកសង្គ្រាមមិនទៅលើយើងទេណានៅលើហ៊ុនសែននេះតាបើហ៊ុនសែនខ្លាចសង្គ្រាមណាធ្វើដោយអង្គសានស៊ូជីទៅធ្វើដោយមេដឹកនាំយោធាអង្គសានភូមិទៅដោះលែងអង្គសានស៊ូជីរៀបចំការបោះឆ្នោតដោះលែងកឹមសខាដំណើរការគណៈបកសង្គ្រោះជាតិរៀបចំការបោះឆ្នោតមកពីអ្នកឯងនឹងប្លន់អំណាចបាទរោហាន់យ៉ាគីនៀងត្រូវហើយឥឡូវជនជាតិរោហាន់យ៉ានេះគេមិនដើរទៅបន្ទោសណាគ្នាជនរងគ្រោះតាជនជាតិរោហាន់យ៉ាគ្នាជនរងគ្រោះតាកាលពីមុនហ្នឹងកំតោភូមិទៅបាញ់ទៅសម្លាប់គ្នាណាមែនដោយសារតែរោហាន់យ៉ាហ្នឹងគ្នាទៅធ្វើបាបភូមិស្អីគ្នាប៉ុន្តែឥឡូវនេះរោហាន់យ៉ាស្ងាត់ឈឹងណាលែងមានគេបាញ់លែងមានគេសម្លាប់ហើយស្អីដោយសារភូមិប្រជុំបាញ់អញ្ចឹងសង្គ្រាមឬមិនសង្គ្រាមស្លាប់និងមិនស្លាប់វាអាស្រ័យទៅលើអ្នកមានកម្លាំងគណៈបកសង្គ្រោះជាតិអត់មានកម្លាំងទេបើហ៊ុនសែនមិនបាញ់រៀបចំការបោះឆ្នោតអត់មានទេបងចឹងឈប់ខ្លាចទៅពាក្យសង្គ្រាមវិញបាទអឺផុងស៊ីមបាទបើចង់ឈ្នះរបបផ្ដាច់ការអឺត្រូវការលះបង់គ្រប់នីតិវិធីបាទនៅស្ងៀមគ្មានលទ្ធផលទេប្រិយមិត្តមានដំណាក់កាលមួយត្រូវតែប្រយុទ្ធអានេះគឺជាកត្តាវិទ្យាសាស្ត្រដែលសំបីតែទ្រឹស្ដីអាមេរិកកាំងក៏ដោយទ្រឹស្ដីអឺរ៉ុបក៏ដោយមែនទេទ្រឹស្ដីអ្នកប្រាជ្ញកំពូលក៏ដោយដំណាក់កាលមួយគឺត្រូវតែប្រយុទ្ធណាអានឹងគឺត្រូវតែប្រយុទ្ធចឹងតែម្ដងបាទគ្មានអ្នកណាធ្វើអីហ៊ុនសែនបានសោះបានគ្រាន់តែមិនទាន់ដល់ពេលបាទអឺប៊ុនហាតហនប្រិយមិត្តឥឡូវនេះណែសំពីសំណួរគឺយើងបញ្ចប់តែម្ដង
បុណ្យហាត់ហនលោកគ្រូតើនៅកន្លែងណាដែលគួរធ្វើបុណ្យខួបលោកកែមលីល្អជាងគេលោកគ្រូការធ្វើបុណ្យអត់មានទីតាំងទេប្រជាជនកម្ពុជាដែលស្រឡាញ់គាត់អាចធ្វើបានគ្រប់ផ្ទះអាចធ្វើបានគ្រប់ភូមិកុំឲ្យតែទៅយកអគារសាធារណៈទៅធ្វើអានឹងយើងត្រូវសុំច្បាប់រដ្ឋប៉ុន្តែបើយើងធ្វើនៅផ្ទះយើងឬធ្វើនៅវត្តណាអានឹងគឺអត់មានបញ្ហាទេវត្តជាសាសនាយើងទៅវិហារតែសុំច្បាប់ពីណាបងប្អូនទៅវិហារទៅបាំងស្គាល់ហ្នឹងណាដុតខ្មោចអីហ្នឹងណាសែងខ្មោចកប់ខ្មោចអីហ្នឹងយើងមានដើមទៅសុំច្បាប់អីបើអញ្ចឹងមនុស្សងាប់ត្រូវសុំច្បាប់ណាមនុស្សកើតត្រូវសុំច្បាប់ដែរអត់មានទេធ្វើក្រឡៃកន្លែងណាក៏បានដែរបាទគុណរីប្រយុទ្ធខ្យល់ត្រូវបាទប្រយុទ្ធខ្យល់ហ្នឹងគឺជាការពិតហើយអ្នកដែលប្រយុទ្ធពិតប្រកបគឺគណៈបកប្រជាជននោះទេអញ្ចឹងបើសិនជាយើងប្រយុទ្ធខ្យល់បញ្ជាក់រឹតតែច្បាស់ថាយើងអត់មានកម្លាំងអត់មានចលនាឯណាទៅបង្កទេពីព្រោះម្នាក់អានឹងខ្យល់ដូចសន្យាខ្យល់ប្រយុទ្ធខ្យល់ម្នាក់ធ្វើខ្យល់ប្រគុណអាចមួយមិនធ្វើផងអានឹងនេះដូចគុណរីគាត់និយាយទៅវាជាភស្តុតាងបញ្ជាក់កាន់តែច្បាស់ថាសង្គ្រាមមិនសង្គ្រាមអាស្រ័យលើហ៊ុនសែនតែប៉ុណ្ណឹងហើយអត់មានអ្នកឯងអត់មានអ្វីយកមកបកែកជាមួយសោតារាបានទេអត់ទេព្រោះហ្នឹងការពិតគឺអញ្ចឹងបើបកែកក៏បកែកទៅប៉ុន្តែការពិតគឺវានៅថាសង្គ្រាមក៏ដោយសារហ៊ុនសែនមិនសង្គ្រាមក៏ដោយសារហ៊ុនសែនអញ្ចឹងកុំខ្លាចសង្គ្រាមពីព្រោះគេថាយើងដើម្បីឲ្យយើងឈប់តែប៉ុណ្ណោះហ៊ុនសែនទៅដល់ទីណាចង្រៃទៅដល់ទីនឹងហេងលីបាទចាន់នីអូនបងជួបាទបងជួចាន់នីអូនសុំស្រីពេជ្រពេលអវសានរបស់វាចិត្តមកដល់ហើយអ្វីទាំងអស់មានទីបញ្ចប់ប្រជាមិត្តមែននេះបាទខុននារីគ្មានថ្ងៃឈ្នះបាទអានឹងក៏ដែរឈ្នះអីមានថ្ងៃឈ្នះអីគេខុននារីឆ្លើយឲ្យច្បាស់ផងណូណែមហ៊ុនសែនជាដង្ខៅសង្គ្រាមទីសេងហ៊ុនសែនខ្លាំងតែជាមួយខ្មែរទេបងប្អូនទេកុំនិយាយណាហ៊ុនសែនខ្លាំងជាមួយសហគមន៍អរ៉ុបឯតើគាត់ថាពមានចាប់ហើយនឹងពមានបាញ់យន្តហោះទម្លាក់បាញ់មកតាមយន្តហោះបាញ់យន្តហោះមកតាមកប៉ាល់បាញ់កប៉ាល់បាទទេខុននារីមានប្រុសផងស្រីផងបាទអូនេះសោកខ្មែរទេតែស្ដាប់អាស៊ីសេរីនៅកន្លែងណាក៏ពួកនឹងអត់ធ្វើដែរបាទប្រិយមិត្តឥឡូវនេះដោយសារតែពីសម្ដួលទៀតគឺយើងបញ្ចប់តែម្ដងគឺខៀនចំណុច logic បាទចំណុចស្រីនេះបាទសូរិយាស្រីអ្នកស្រែស្មោះស្នេហ៍ស្លាប់មួយអ្នកពីរអ្នកដើម្បីសេរីភាពមានអ្វីគួរឲ្យខ្លាចបាទគឺត្រឹមត្រូវមែននេះបាទអត់មានអីគួរខ្លាចទេដំណាក់កាលមួយគឺដេះខំរត់ក្រោះស៊ីចននីយកទ្រឹស្ដីបរទេសមកនិយាយតែខ្លួនគ្មានកំណើតឥតប្រយោជន៍សោះបាទបោះឆ្នោតទៅវិបុលអង្គធ្វើវិធីសាស្ត្រដូចមហាថ្មាក់គុណទីទៅយើងនឹងរៀបចំបាទសោមពិផលមានតែហ៊ុនសែនទេដែលគាត់ជាឈ្មួញឬក៏ថៅកែសង្គ្រាមការពិតសង្គ្រាមមិនសង្គ្រាមនៅលើហ៊ុនសែនស៊ីថាអុនលោកគ្រូនិយាយត្រូវបាទមានហេតុផលវាស្នាពេចយ៉ាងណាក៏ទៅមុខដោយការគ្រប់គ្រង
បាទឈប់ខ្វល់ខ្ញុំនិយាយអញ្ចេះមិនមែនមានន័យថាឲ្យបងប្អូនស្រឡាញ់សង្គ្រាមទេខ្ញុំចង់ថាឈប់ខ្វល់នឹងពាក្យដែលគេថាគឺធ្វើដំណើរឆ្ពោះទៅមុខបើសង្គ្រាមក៏សង្គ្រាមទៅនឹងកុំយកអានឹងមកស្ដាប់ហើយកុំឈប់ដោយសារតែពាក្យនឹងឲ្យសោះពីព្រោះសង្គ្រាមឬមិនសង្គ្រាមអាស្រ័យលើហ៊ុនសែនបាទយកទ្រឹស្ដីបរទេសបែបស្រឡាញ់ប្រជាធិបតេយ្យបាទនឹងឃើញណាដាវ៉ាន់សំណាងគាត់ឆ្លើយតបជំនួសខ្ញុំហើយចឹងខ្ញុំមិនបាច់ឆ្លើយទេមានសំណួរខ្លះបើយើងលែងខ្លាចខ្មោចលែងលងហើយបាទបុប្ផានីហ៊ុនសែនស្លាប់បានប្រទេសមានសេរីភាពណាអានេះជាទស្សនៈរបស់គាត់បាទធីតាហ៊ុនសែនយកសង្គ្រាមមកបោកប្រាស់ប្រជាជនកម្ពុជានឹងគឺជាការពិតណូណែមហ៊ុនសែនជាសត្រូវនិងសេរីភាពបាទនឹងសិទ្ធិជាទស្សនៈរបស់បងប្អូនណាហេងលីពេលហ៊ុនសែនអស់អំណាចបាទត្រសុទ្ធហ៊ុនសែននិងពួកអត់ទេពួកដែលយើងមិនយកខ្មែរជាសត្រូវទេបាទកុំមានទស្សនៈធម្មតាបងប្អូនយើងតែងតែមានសិទ្ធិគ្រប់គ្រងរៀងខ្លួនហើយគេគ្រប់គ្រងយើងអត់មានទៅខាត់បងប្អូនមិនឲ្យគ្រប់គ្រងហ៊ុនសែនគ្រប់គ្រងគណៈបព្វជិជននេះទេប៉ុន្តែយើងចង់ឲ្យមានការបោះឆ្នោតត្រឹមត្រូវហ៊ុនសែនគាត់មិនមែនអត់អ្នកគ្រប់គ្រងទេបងប្អូនទោះបីជាដូចដែលខ្ញុំលើកឡើងច្រើនដងខ្មែរក្រហមគាត់នៅតែមានអ្នកគ្រប់គ្រងដែរណាខ្មែរក្រហមសម្លាប់មនុស្សឆ្អឹងកោដោយភ្នំមានអ្នកគ្រប់គ្រងរឿងអីត្រឹមហ៊ុនសែនអត់អ្នកគ្រប់គ្រងគាត់នៅថាអ្នកណាគ្រប់គ្រងហ៊ុនសែនបោះឆ្នោតហ៊ុនសែនទៅអ្នកណាគ្រប់គ្រងសង្គ្រោះជាតិបោះឆ្នោតសង្គ្រោះជាតិទៅយើងធ្វើអញ្ចឹងទៅល្អតើមានទៅអ្វីដែលយើងប្រឆាំងបច្ចុប្បន្ននេះគឺហ៊ុនសែននឹងចាប់គេរំលាយគេប្លន់គេដើរតួម្នាក់ឯងអានឹងដែលយើងប្រឆាំងណាយើងមិនទៅប្រឆាំងជាមួយគណៈបកប្រជាជននេះណាយើងមិនទៅប្រឆាំងជាមួយបុគ្គលហ៊ុនសែននេះណាយើងប្រឆាំងនឹងទង្វើរំលាយកំទេចចាប់ដាក់គុកដឹកនាំកម្ពុជាធ្លាក់ចូលទៅក្នុងរបបផ្ដាច់ការបាទអរគុណលោកគ្រូបាទភាសាកូរ៉េត្រីនាងប្រិយមិត្តបាទអាំងប៉ៅហ៊ុនសែនយ៉ាងម៉េចបាទលោកគ្រូនិយាយស្រួលបាទមិនពិបាកទេបងប្អូនយើងក៏ស្ដាប់យល់ដែរបងប្អូន CVP នោះប៉ុន្តែដោយសារមនុស្សដើរតួនាទីខុសគ្នាគាត់ដើរតួនាទីជាអ្នកកាប់ដើរតួនាទីជាអ្នកជេរបញ្ចោលអញ្ចឹងគាត់អត់ត្រូវការយល់ទេយើងនិយាយមានហេតុផលឬក៏យើងនិយាយត្រូវក៏គាត់ត្រូវតែកាប់យើងនិយាយយ៉ាងណាគឺគាត់ត្រូវតែវាយអានឹងគឺជារឿងធម្មតាទេបាទសោមពិផលក្រែងខ្មែរមានសន្ធិសញ្ញាយើងកំពុងដើម្បីឲ្យសន្ធិសញ្ញាសន្តិភាពពីក្រុងប៉ារី23ដុល្លារនេះរស់ឡើងវិញបានណាឌីណាបោះគុំព្រីនព្រੂខ្នាតធំវាទាល់តែប្រជាជនកម្ពុជាទូទាំងប្រទេសក្រោកឈររង្គោះរង្គើពិភពលោកបាទលីឡាយអូនហ៊ុនសែនជានាយករដ្ឋមន្ត្រីទី1ដែររៀសស្អប់បំផុតបាទជានាយករដ្ឋមន្ត្រីទី1ដែររៀសស្អប់បំផុតគីនាងពីថ្ងៃឈប់អង្វឈប់ខ្វល់ឈប់បើគេប្តឹងកន្លែងណាលែងឲ្យកន្លែងនឹងបើគេចាប់ឲ្យកន្លែងណាលែងឲ្យកន្លែងនឹងពីព្រោះគេចាប់យើងគេប្តឹងយើងដោយសារតែចង់ឲ្យយើងឈប់វុទ្ធីបាទវុទ្ធីវ៉ាន់លោកគ្រូគូក៏នៅគូក៏នៅគាត់នរណាក៏គាត់នរណាក៏នៅគាត់ដែរចំពោះបាទចំពោះការធ្វើស្រ័យគាត់និយាយនៃធៀបខុននរីចុះបោះឆ្នោតចាញ់គេហើយតើខំស្រែកមានបានបោះឆ្នោតណាឆ្នាំ98ឆ្នាំ2018ហ្នឹងគណៈបកសង្គ្រោះជាតិមានបានបោះឆ្នោតទេណា
ណាដោយសារតែគណៈបកប្រជាជនដឹងថាចាញ់ហ្នឹងណាបាទនឹងងាយយល់ទេគុណរីមិនអីប្របាក់សូរិញដោទេខ្ញុំជឿថាគុណរីគាត់យល់ច្បាស់ហើយមិននឹងគាត់ថាគាត់ធ្វើម៉េចគាត់ជាគណៈបកប្រជាជនហ្នឹងគាត់ត្រូវតែតតាំងជាមួយខ្ញុំជារឿងធម្មតាបាទជួនកាលយើងអាចយកគំរូតាមគុណរីដែរបាទគុណរីមិនចង់និយាយថាទូនីតិរបស់គាត់ជាគណៈបកប្រជាជនអញ្ចឹងគាត់ត្រូវតែគាត់ដឹងមិនមែនគាត់មិនដឹងថាហ៊ុនសែននឹងចាញ់គណៈបកសង្គ្រោះជាតិទេគាត់មិនមែនមិនដឹងថាអាការរំលាយគេនឹងមិនត្រឹមត្រូវទេគាត់មិនមែនមិនដឹងថាបោះឆ្នោតប្រកួតជាមួយតាព្រំក្រុមតិចនឹងវាមិនត្រឹមត្រូវទេគាត់មិនមែនមិនដឹងថាហ៊ុនសែនកឡូហ៊ុនសែនទៅប្រកួតជាមួយកឹមវិសនាគាត់ដឹងខ្ញុំជឿ 100% បាទពីព្រោះគាត់ជាមនុស្សគាត់មិនមែនជាសត្វឆ្កែអានឹងខ្ញុំជឿថាគាត់ដឹងប៉ុន្តែនៅនេះគាត់អាចលើកយោបល់ថាចេះតាមខ្ញុំមើលទស្សនៈគាត់ខ្ញុំទាយទៅគាត់សរសេរមិនពេញក៏ដោយគាត់អាចថាចុះឯងបោះឆ្នោតចាញ់រាល់ដងនោះមែនទេប៊ុនហាថននិងគុនរីណាយើងមិនអាចកែអានឹងខ្ញុំធ្លាប់និយាយខ្ញុំថាខ្ញុំអត់ប្រកែកទេថាពីមុនវាចាញ់ទៅចុះអារឿងការលួចបន្លំនឹងទុកម្ល៉េះប៉ុន្តែយើងនិយាយឥឡូវនេះឥឡូវពីមុនខ្ញុំចាញ់ហើយយើងនិយាយឥឡូវនេះឃើញទេបោះឆ្នោតឥឡូវនឹងទៅចឹងបាទចឹងគេថាឯងបោះឆ្នោតពីមុនចាញ់ចាញ់រហូតហ្នឹងអាយើងមិនអាចយកអាពីមុនចាញ់ហ្នឹងណាមកវាស់បានទេបើអញ្ចឹងមានន័យថាពីមុនអ្នកឯងចាញ់នេះអ្នកណាចាញ់ពីមុនថ្ងៃនេះក៏ត្រូវតែចាញ់ចឹងបាច់បោះឲ្យឯងចាញ់ចុះហ៊ុនសែនចាញ់ឆ្នាំ93នោះថាម៉េចក៏មិនចាញ់រហូតទៅហើយចុះហ៊ុនសែនចាញ់ឆ្នាំពីឆ្នាំ93មកឆ្នាំ2008អាហ្នឹងមិនកៅអីគាត់មិនដដែលទេណាគាត់ឈ្នះមែនតែមិនឈ្នះដដែលក៏អីប្រែប្រួលដល់90ហ៎ឆ្នាំ2013ហ្នឹងមិនក៏អីគាត់ដដែលទេណាហើយយើងមើលសង្គ្រោះជាតិចាញ់មែនតែមិនក៏អីដដែលទេណាមែនទេសង្គ្រោះជាតិវាផ្ដើមពីគណៈបកសំរងស៊ីមកវា24 26 55ហ្នឹងវាកើនរហូតគណៈបកប្រជាជនថយរហូតតើអាសឹមសខុនអញ្ចឹងហ្នឹងយើងកុំយកអានឹងមកវោះមែនទេយើងយកបច្ចុប្បន្ននេះឥឡូវខ្ញុំទទួលស្គាល់ចុះបើថាហេហើយវាចាញ់បើថាខ្ញុំថាចាញ់តើខ្ញុំមានតថាអីបើតែឥឡូវហ្នឹងបោះទៅចឹងបោះទៀតទៅហើយបើសិនជាយើងយកអាពីមុនមកណាចាញ់ហ្នឹងមកធ្វើជារង្វាស់នៃការសន្តិមត្តណាគណៈបកប្រជាជនហ្នឹងត្រូវឲ្យចាញ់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 ចឹងទៅគណៈបកប្រជាជនបានប្រមាណតែ50កៅអីជាងតើកាលបោះឆ្នោតឆ្នាំនៃ1193បើតែក្រោយពីសម្លាប់គណៈបកហ៊ុនសែនបាច់ទៅកាន់កាប់ប្រព័ន្ធកោជោបកាន់កាប់សេដ្ឋកិច្ចកាន់កាប់ប្រព័ន្ធសព្វផ្សាយកាន់កាប់រចនាសម្ព័ន្ធកាន់កាប់កងកម្លាំងប្រដាប់អាវុធទាំងអស់បានហ៊ុនសែននឹងធ្វើស្រេចចិត្តតែប៉ុណ្ណឹងតាបាទលីហួរកាពីបាទលីហួរគម្រាមចាប់ដាក់គុកអាជំងឺទូឯកនិយមណែបានកើតមាននៅក្នុងខួរក្បាលសោនតារាហើយទេសោនតារាអត់មានប្រាថ្នាជាទូឯកទេបាទបងប្អូនយើងក៏ដាក់បន្ទុកឲ្យបើសោនតារាជាទូឯកហ្នឹងគេជាប្រចោសោនតារាហ្នឹងអត់មានរូបបណ្ឌិតបាទអត់មានតអត់មានយកបណ្ឌិតធ្វើទីប្រឹក្សាឲ្យទេខ្ញុំនិយាយតែទស្សនៈខ្លួនឯងទេហើយនៅក្នុងទំព័រ Facebook របស់ខ្ញុំហ្នឹងខ្ញុំផុសតែរូបខ្លួនឯងទេបាទខ្ញុំអត់មានទៅធ្វើជាសម្បើមឲ្យមហាជនឃើញទៅដាក់រូបខ្ញុំនៅកដាលដាក់រូបសាស្ត្រាចារ្យដាក់រូបបណ្ឌិតដាក់រូបប្រធានអង្គការអីដើម្បីឲ្យគេមើលឃើញទៅថាអញអូសម្បើមណាស់នេះទូឯងមកទីប្រឹក្សាអញនេះវាច្រើនណាស់ខ្ញុំអត់ដែលទេខ្ញុំផុសរូបបរិញ្ញហៅណាំងពកតកွာទេបាទណាំងពកតកွာហ្នឹងគេហៅថាផុសរូបលេងសើចតែប្រទេសតែផ្ដាស់អីចឹងទៅរូបសែលហ្វីរូបមាត់ទឹករូបនេះសក់វែងអីចឹងអានឹងជីវិតឯកជនរបស់ខ្ញុំនេះខ្ញុំគ្មានទូឯកខ្ញុំគ្មានទូអង្គខ្ញុំគ្មានតំណែងនៅហៅថានៅក្នុងរដ្ឋាភិបាលហ៊ុនសែនធំគ
ខ្ញុំអត់មានណាណាទៅធ្វើកិច្ចការណាមួយដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនទេណានេះហើយប្រជាជនកម្ពុជានិងអ្នកតាមដានទស្សនាការផ្សាយផ្ទាល់របស់ទូរទស្សន៍នារានេះគឺគាត់អាចវិនិច្ឆ័យបានហើយបាទខ្ញុំអត់មានសំខាន់នេះទេបើខ្ញុំកប៉ិចកប៉ុកអង្គកប៉ុងទេបើធៀបជាមួយនឹងគណៈបកសង្គ្រោះជាតិនិងកម្មសិក្សាសមនស៊ីដែលមានគុណសម្បត្តិប្រពន្ធភ្នំសោនារាប្រពន្ធក្របគ្រោះទេអឺប៊ុនហាខនលោកគ្រូបើរបបសពថ្ងៃផ្ដាច់ការហេតុអីស្ថានទូតក្នុងលោកនៅតែមានវត្តមាននៅក្នុងប្រទេសកម្ពុជាបាទសំបីតនៅប្រទេសកូរ៉េក៏មានទូតដែរវាមិនមែនអត់ទេការផ្ដាច់ទូតនេះលើកលែងតែមានទំនាស់រវាងប្រទេសនិងប្រទេសរបបផ្ដាច់ការគឺជារបបមួយរបបកុម្មុយនីសគឺជារបបមួយរបបនៃរបបប្រជាធិបតេយ្យគឺជារបបមួយអាហ្នឹងណាមិនមែនមានន័យថារបបផ្ដាច់ការហ្នឹងមិនមែនជាប្រទេសទេគឺជាការប្រកាន់យកហ៊ុនសែនអាចដឹកនាំប្រទេសផ្ដាច់ការបានដោយកូរ៉េអីហ្នឹងជាជំរឿនរបស់ហ៊ុនសែនគ្រាន់តែថាវាផ្ទុយនឹងឆន្ទៈប្រជាជនផ្ទុយនឹងឆន្ទៈប៊ុនហាតហនផ្ទុយនឹងឆន្ទៈសោនរាយនេះពីព្រោះយើងអត់ត្រូវការរបបផ្ដាច់ការបាទយើងប្រឆាំងពីព្រោះរបបផ្ដាច់ការវាអត់ល្អអាហ្នឹងគេជំរឿនទៅដូចវៀតណាមគេកាន់របបកុម្មុយនីសដូចកូរ៉េគេកាន់របបផ្ដាច់ការដូចយើងកាន់របបប្រជាធិបតេយ្យអញ្ចឹងណាវាមិនមែនប៊ុនហាតហនមែនគេមិនថាអូរបបផ្ដាច់ការគេអត់ដាក់ទូតមែនទេរបបផ្ដាច់ការក៏ជារដ្ឋមួយជាប្រទេសមួយជាតំណាក់តំណងពាណិជ្ជកម្មគ្រាន់ថារបបហ្នឹងវាធ្វើវារំលោភសិទ្ធិមនុស្សវាខូខើវាប្រៃផ្សៃតែប៉ុណ្្នឹងឯងហើយយើងចង់បានអាហ្នឹងយើងអត់ចង់បានទេបាទប្រិយមិត្តដោយសារតែពេលវេលាមានកំណត់ខ្ញុំសូមបញ្ចប់ការផ្សាយផ្ទាល់តែត្រឹមនេះចុះអរគុណប្រិយមិត្តដែលបានតាមដានទស្សនាការផ្សាយផ្ទាល់នេះតាំងពីដើមរហូតដល់ចប់ប្រិយមិត្ត Share វីដេអូនេះទៅកាន់ប្រិយមិត្តដទៃទៀតទូរទស្សន៍សនារាទៅដល់ទីណាការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីនោះការផ្លាស់ប្ដូរផ្នត់កំណត់ទៅដល់ទីណាការយល់ដឹងទៅដល់ទីនោះការយល់ដឹងទៅដល់ទីណាហ៊ុនសែនចប់ទៅដល់ទីនោះស្ដាប់សូនតារាកើនប្រាជ្ញាស្ដាប់ខឹមវិសនាកើតខួរក្បាលឌីសស្ដាប់ហ៊ុនសែនកើតរុកចិត្តទូរទស្សន៍សូនតារាស្រាត់ខោជន់ផ្ដាច់ការផ្លាស់ប្ដូរផ្នត់កំណត់យើងជួបគ្នាសារជាថ្មីម្ដងទៀតនៅថ្ងៃស្អែកតាមពេលវេលានឹងម៉ោងដដែលសំទោសថ្ងៃស្អែកគ្មានការផ្សាយផ្ទាល់ទេគឺនៅថ្ងៃសុក្រថ្ងៃសៅរ៍និងថ្ងៃអាទិត្យសុជាតាបងគីងហ៊ូនិងខុននារីសូមអរគុណសូមជម្រាបលារាត្រីសួស្តី